ហើយតឡាការកម្ពុជាក៏បានបន្ធូរបន្ថយទៅនឹងការអនុម័តទៅលើបញ្ហានៃការក្របខណ្ឌរដ្ឋកូតារដ្ឋក្នុងការជ្រើសរើសយកមន្ត្រីរដ្ឋការចូលធ្វើបម្រើការងារពី 56% មកសល់ 7% វិញដែលធ្វើឲ្យសភាពការនឹងរៀងស្ងាត់ស្ងាត់បន្តិចនៅតាមដងផ្លូវនៅក្នុងប្រទេសបង់ក្លាដេសទោះបីជាយ៉ាងណាក៏ដោយនៅថ្ងៃនេះវិញកម្ដៅក៏មានការឡើងមិនមែនមានតែឡើងនៅក្នុងប្រទេសបង់ក្លាដេសទេក៏មានការឡើងកម្ដៅនៅក្នុងប្រទេសកម្ពុជាដែរក្នុងរយៈពេលចុងក្រោយមានការលើកឡើងពាក់ព័ន្ធទៅនឹងបញ្ហាតំបន់ត្រីកោនកម្ពុជាឡាវនិងវៀតណាមបន្ទាប់ពីដំណើរទស្សនកិច្ចទៅកាន់ប្រទេសកម្ពុជារបស់ប្រធានាធិបតីវៀតណាមលោកតូលឹមកាលពីថ្ងៃទី12ខែកក្កដាដែលគេដឹងថាកម្ពុជានិងវៀតណាមបានឯកភាពគ្នាបង្កើតទំនាក់ទំនងរវាងថ្នាក់ដឹកនាំនៃតំបន់ត្រីកោនកម្ពុជាឡាវវៀតណាមឲ្យកាន់តែខ្លាំងបន្តទៀតដូច្នេះសំណួរទី1របស់ខ្ញុំលោកមូនណារ៉េដោយសារតែថ្ងៃនេះលោកហ៊ុនសែនបាននិយាយច្រើនហើយក៏បានពមៀនខ្លាំងៗដែរពាក់ព័ន្ធទៅនឹងបញ្ហាតំបន់ត្រីកោននេះហើយលោកស្រុនស្រុនហ្នឹងក៏ត្រូវចាប់ខ្លួនថែមទៅទៀតដូច្នេះខ្ញុំចង់សួរថាតើតំបន់ត្រីកោនអភិវឌ្ឍកម្ពុជាឡើយនៅវៀតណាមនេះអាចបង្កគ្រោះថ្នាក់ដល់កម្ពុជាកម្រិតណាដែរទៅបាទដោយសារតែមានការរិះគន់ច្រើនណាពាក់ព័ន្ធទៅនឹងការចុះកិច្ចព្រមព្រៀងនេះលោកមូនណារ៉េបាទសូមជួយអកលកតាំងសារដាណាហើយប្រធានបទនៃការជជែកនេះគឺជាប្រធានបទក្តៅមួយដែរព្រោះនៅពេលដែលមានព្រឹត្តិការណ៍ពិភពលោកវិវត្តព្រឹត្តិការណ៍ស្រុកខ្មែរក៏មានកើតឡើងជាបន្តបន្ទាប់ដែរហើយជួនកាលរឿងដែលកើតឡើងនៅប្រទេសកម្ពុជាវាអាចចូលទៅក្នុងរបត់នៅក្នុងការដែលផែនការអភិវឌ្ឍរៀបចំស្រុកទេទៅតាមការចង់បានរបស់រដ្ឋាភិបាលឬក៏ជាការ classic tactic នៅក្នុងការឲ្យមានព្រឹត្តិការដើម្បីបំលប់ព្រឹត្តិការអ្វីមួយផ្សេងទៀតខ្ញុំសូមជម្រាបម្ចាស់ទៅវិញថាតកតលនឹងការអភិវឌ្ឍកំថាឡាយតំបន់ត្រីកោនកំថាឡាយការអភិវឌ្ឍដូចជាប្រជិចហ្វូណនឬក៏ការអភិវឌ្ឍផ្សេងផ្សេងទាំងឡាយនៅក្នុងប្រទេសកម្ពុជាមែនតើរដ្ឋាភិបាលនៅពេលដែលកាន់ចង្កូតនៅក្នុងប្រទេសដឹកនាំប្រទេសឬក៏យើងដូចជាអ្នកបើកឡានអញ្ចឹងអ្នកដំណើរដែលអមដំណើរនៅក្នុងឡានទាំងអស់គឺនិយាយទៅអ្នកដំណើរផ្ញើវាសនាទៅលើអ្នកបើកបរក៏ប៉ុន្តែនៅពេលដែលការផ្ញើវាសនាទៅលើអ្នកបើកបរហើយអ្នកបើកបរបើកបរខ្វះការប្រុងប្រយ័ត្នខ្ពស់ដើម្បីសុវត្ថិភាពឬក៏អ្នកបើកបរនឹងមានបញ្ហាសុខភាពឬក៏ចាស់ឬក៏អ្នកបើកបរនឹងនិយាយមិនស្ដាប់គ្នាពេលដែលអ្នកធ្វើដំណើរនឹងគាត់មើលឃើញអាទិសដៅនៅក្នុងការបើកបរនោះដូចជារលាក់ឬក៏អាចធ្លាក់ជ្រោះឬក៏អាចមានបញ្ហាជារួមគឺអ្នករួមដំណើរខ្វះព័ត៌មានឬក៏មិនអាចនឹងនិយាយតាក់តងអីជាមួយនឹងតកង់បើកឡានបានដែលធ្វើឲ្យអាការដែលបើកបរនឹងហាក់បីដូចជាមិនស្រស់គ្នាសោះខ្ញុំនៅចាំបានកាលពីមុខរឿងកាលពីប្រហែលជា3ឆ្នាំមុនមានវីដេអូមួយពីប្រទេសចិនដែលមានស្ត្រីម្នាក់មិនដឹងជាគាត់ទាស់អីជាមួយនឹងតកង់ឡានក្រុងមួយដែលគាត់ដូចថាតតាំងសម្ដីគ្នារហូតតតែមិនអាចហើយឡានកំពុងតែបើកនៅលើផ្លូវ freeway លើស្ពានឆ្លងទឹកទន្លេមួយយ៉ាងធំហើយវែងស្ត្រីចិននោះក៏តមាត់ជាមួយនឹងតកង់ឡានតកង់ឡានទ្រាំមិនបានក៏តដៃវិញទៅមកហើយគាត់កំពុងតែកាន់ចង្កូតឡានផងឡានហ្នឹងក៏រេធ្លាក់ចូលទៅក្នុងទឹកទន្លេស្លាប់ទាំងអស់គ្នាទាំងតកង់ឡានទាំងអ្នកដំណើរដែលជិះអមពេញមួយឡានព្រឹត្តិការណ៍នេះមែនតើទៅគឺវាជារឿងគួរឲ្យសោកសៅណាស់ដែលយើងឃើញគ្រោះថ្នាក់ដែលកើតឡើងមកមិនគួរតែកើតមានទៅហើយអ្នកដែលមិនដឹងខ្លួនសោះជិះអមដំណើរទៅឲ្យដោយសារតែរឿងតែអ្នកដំណើរពីម្នាក់ហើយនឹងតកង់ឡានទាស់គ្នាយ៉ាងម៉េចនោះហើយមិនមានដំណោះស្រាយអីក៏ឈានទៅរកការដែលតតាំងគ្នាទាំងខ្លួនកំពុងតែកាន់ចង្កូតឥឡូវងាកមករឿងព្រឹត្តិការណ៍នៅប្រទេសកម្ពុជាវិញខ្ញុំឃើញបងប្អូនយើងនិស្សិតបញ្ញវន្តអ្នកចេះដឹងមួយចំនួនឲ្យតែមានរឿងការអភិវឌ្ឍអ្វីមួយជាពិសេសជាមួយនឹងប្រទេសជិតខាងរបស់យើងគឺលោកតាំងតែមានការប្រួយបារម្ភជាប់ចនិចការប្រួយបារម្ភនេះគឺជាគំនិតជាតិនិយមដែលដោះនៅក្នុងឈាមជ័រជាខ្មែរជាអ្នកជឿឆ្អាលរឿងកិច្ចការប្រទេសជាតិគ្រប់តែគ្នានឹងជាទូទៅនេះគឺជាសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនៅក្នុងការជឿឆ្អាលរបស់ប្រទេសជាតិមិនមែនបានន័យថាការលើកឡើងពីបញ្ហាណាមួយនឹងវាជារឿងបំផ្លាញឬក៏ជាគំនិតបដិវត្តពណ៌ឬក្តិចត្រួយអីទេប៉ុន្តែរដ្ឋាភិបាលគឺដូចជាតកង់ឡានអញ្ចឹងចាប់ផ្ដើមបង្កើតឲ្យមានភាពមន្ទិលនឹងការមិនទុកចិត្តហាមន្ទិលនឹងការមិនទុកចិត្តហ្នឹងគឺវាដោយសារតែប្រព័ន្ធដឹកនាំរដ្ឋហើយនឹងប្រព័ន្ធបោះឆ្នោតទេដូច្នេះប្រជាពលរដ្ឋអត់មានកំហុសនៅក្នុងការដែលខ្វល់ឥឡូវឧទាហរណ៍ដោយលោកសារដាសួរខ្ញុំថាតំបន់ត្រីកោនហ្នឹងតើវាមានផលប៉ះពាល់អីទៅដល់ប្រទេសជាតិវាអាចមានការអភិវឌ្ឍវាអាចមានការសហការផ្សព្វផ្សាយការរវាងប្រទេសពីរជិតខាងគ្នានៅក្នុងឬក៏ប្រទេសនៅតំបន់ត្រីកោនប្រទេសដែលនៅជាប់ហ្នឹងអាចមានផលប្រយោជន៍ទៅគ្នាទៅវិញទៅមកផ្នែកសេដ្ឋកិច្ចនយោបាយលក្ខណៈក៏ប៉ុន្តែតើផលវិបាករបស់វាហ្នឹងវាមានប៉ុណ្ណាព្រោះយើងមានអនុស្សាវរីយ៍មានសព្ទាមានភាពគេប្រវាញ់គ្នាមានភាពមិនចុះសម្រុងគ្នាប្រវត្តិសាស្ត្ររបស់យើងហ្នឹងក៏វាមានដានអាក្រក់នៅក្នុងជាប់ប្រទេសជិតខាងយើងហ្នឹងច្រើនចំនួនហើយយើងមិនទៅឆ្ងាយអាណាយើងដូចថាយើងមានដានដូច្នេះអ្វីដែលកើតឡើងទាំងអស់ហ្នឹងគឺមិនមែនបានន័យថារដ្ឋាភិបាលធ្វើមកហ្នឹងគឺជារឿងចេតរណិកទេ
อาจมีแผนการอภิวัตรบกวนจังกับแมนหายปัญตาอับไว้ในความคาดคือการคว้าการโจรมระบาดปัจจัยประวัติในขนมชีพแบบนโยบายการโจรมระบาดปัจจัยประวัติในขนมกาสำรัดสกัดไอ้มุ้ยให้นังกาได้โจรมมีดำลาพิบได้ใช่ไหมอ่านไว้ไว้ต่างอ่านนั่งเหมือนมีการลางเอายืนต่างอ่านนี่มาจับสู้ขณีเต้บริษัทเจรตาปิบาลคือเจียรตาปิบาลมุ้ยกูไอ้ตกจัดดังนวลประกอบได้ดำลาพิบให้ยืนชื่อจะเลยแต่กองทัพบางยืนแต่ดาวตีดังจูนยืนแต่ดาวตีมีสปาร์ตพิบนู่นสับง่ายคือยืนใช้แต่ต่างอ่านนี่นั่งมีเหมือนเตลธาแต่กองล้านหักไปโดยเจริญเอียงแต่ตามมันจะมีเหมือนดังแต่จูนยืทัวร์ดำน้ำตอนนั้นคือแนวดำน้ำสเตอร์แต่แปะจมแปะกระดาลานั่นคือเหมือนเตอร์ให้ฉันชื่อท่านแนวดำน้ำมาจมเฮียงรถยนต์นั่งทมนั่งได้ความตรอแต่กองลานนั่นก็มันประกอบท่าแต่กองลานนั่นหนึ่งดักกอดแต่ดาวโกดาวได้ปรุงมีเรื่องชราโมจมวันในทัวร์ก็ขอจัดได้บ้านบ้านเอาคุณชราโมนาเรศทำไมเราหินสุขสันต์วิ่งยกขึ้นแบบนั้นได้ตั้งบ่าจมปวดปัญหาเลยบ้านเอาคุณให้จิตบัตรทองจมการนักชมบ้านส่งกับฝ่ายมุ่งมั่นจะรันกับอ้อมหนึ่งส่งจมลิบโซ่ระบบอุ่นจมลุ่มเชิดได้ปมตามบ้านสุดาเข็มโบเดลีก่อนได้บ้านเรื่องปัญหาเจ้าตัวนั่งดมมอนเตย์เกาลกัมพูชีเวียดนามลาวนี่วิ่งเหมือนจะเรื่องทำไมเรื่องจะให้ปีนี้ประมาณชั่วโมงมาให้ไปเจ็ดแต่เมียนกาคอควายกิซองไซทำไปอัดคลายจีดูจนขนาดโตไปอัดคลายจีหนึ่งคลายจีดมมอนดูจนหนึ่งคลายจีการดมมอนเตย์เกาหนึ่งคลายจีกองการกรุ๊ปกรองระบบประเทศเวียดนามแต่งซองกลายเป็นชุมชนเวียดนามจางจีนปีจีบทำไมในไทยต่างบุญจางจีนปีจีบลาวในไทยต่างบุญมาลาวให้การเพื่อจะราจรในขนมอ่ะบอลนั่นคือดาวสไลด์จังอาจสมัยถวายจัดตั้งปีสมัยโลกมันได้กลายเป็นนักกับครอบเรื่องได้เรื่องปัญหาของบอลเป็นเรื่องนึงตอนนั้นกีตูสนะบอกขยมมันยืดจมโตเตะขนมกาท้ายนาคาอภิวัตดำใบไปยาวเศรษฐกิจสังคมมาเกิดสมัยปีจีบรอดจีดบุ๊กยมยืดขึ้นท่าเกี่ยวกับนาคามวยระบบนี้เราทำมากันเมื่อกี้ขนมกาเฟื่องวิจารณ์จะไม่ใช่นาคามวยจะมาล้อไปขนมกาเฟื่องดำใบทำเกี่ยวกับยอดเศรษฐกิจเกี่ยวกับยอดสังคมเมื่อกี้ให้เป็นยอดจำปีนี้คือสำหรับบ่มร้าเราเป็นยอดคิดนั่งเป็นยอดจิตเพราะก็ปัจจัยเอาไว้ได้จะปัญหาจอดนู้นโดยเราบูเดย์บันเดอร์ล้างค่ะยืมสหรัฐบาลก้าจมวยนั่งประเทศเวียดนามหายประเทศนี้ครอบเมียนด้านประวัติศาสตร์ค่ะขนมกาตาใส่เลยยืมตาตัวจะบ่มทุ่มยืมหายเก่งประวัติยศได้ที่เราบ่มยืมปีตาเรียนมาหายเวียดซ้ำประวัติในการล้างการหนักมากจะบอกทำไมเราลองยืมในสมัยยุคปัจจุบันนี้วิจิการเลือกเหมือนตกปิดด้านสมัยเจ็ดมาปีเวียดนามมาเดียดเราจะช่วยเอาไปเชื่อว่าต้องกัดมีการคลอดคลายการสำแดงการในกัดมีอายุปัญหาอื่นคิดในยุคมีหนักมากก็สลายคิดได้สลายหนักมากก็สลายคิดได้มันทับปะไปช่างมันทับปะการหนักมากดิคือมีเซ็ตสำแดงการก็ได้ถือว่าแต่ปัญหาบอกร้องเหมือนคิดติดบุ๊คคลาดบัตรบังบุญใครจะเตี้ยแต่สาเหตุมีเตี้ยจะจำได้เลยเป็นการสมกันลูกฮิสุสันติจังจมหนักนิทาลูกคนสั้นกดบานในใจเปียปอนแต่นังกาจกเกย์โปร่งเปลี่ยนชราหน้าแต่จมวยเวียดนามได้ลูกบานเลือกล้างเปียปอนแต่นังเกย์โปร่งเปลี่ยนในการพลัดประตูตำแหน่งการสำรวจบริจกรรมการพิวัตรไปใส่ติดจ่อรวมแตงไปใส่อุตสาหกรรมเก่าสู้แต่เลือกการจกเกย์โปร่งเปลี่ยนระเบียงกัมพูชีลาวนังเวียดนามนี่ได้ปนตายมีการริคนทาลูกคนสั้นการได้ลูกคนสั้นจกเกย์โปร่งเปลี่ยนในชนะมาปอนประมาณร้อยการสมบูรณ์นั้นการจกเกย์โปร่งเปลี่ยนจมวยนังประเทศเวียดนามได้เจ็บปฏิทรบเล็บตึกในกัมพูชีกัมพูชีกล่าวก็ตรอยต่างอ๋อนั่นคือทำเหมือนบ้านซัวเทือกปีเจียมปฏิจมูกนั่งปีเจียมปรอดทำไมน่ะลอยเต้ถ้าตาปุกวัดโยลพร้อมแบบน่ะข้างปะช่างมิ้งกิโยลพร้อมได้เต้มันมีการทุ่งไอ้กับเพียบเชิดเต้ตะลือปัญหานี่จมดังนี้โลกหินสักสันโยลแบบน่ะได้เต้ป่ะป่ะได้ช่วงใหญ่ไปข้างดาวมีเงี้ยครับสับปะวิจิตรกินสับปะบักกาหรือวิ่งปฏิจจข้างจมูกเยอะน้องกาพอบอยากบ่มราบอยากเซ็ตเก่งสุดกุ้งเก่งอ่านหนังเดียร์อัดเขาไปอัดเขาไปคว้าปอร์มิ้นคว้าการเอาปอร์มิ้นนั่งดำลาเพียบแต่การไปเชียร์บอลดูก็พี่กีเปียบอลนั่นพี่กีเปียบอลจังปอร์มิ้นก็ได้จังนานาก็ได้ที่จะมีดำลาเพียบของการเอาปอร์มิ้นจูงมือกว่าถ่าเลยเนี่ยยังแต่เทือกสักปฏิบัติการนี่คือรูปเพียบแจ๊ให้ไปย้อนยึดบ้านแจ๊หรือบ้านแจ๊หรืออะไรก็อายุปีปอร์มิ้นไงเราไปยังอัดขึ้นแจ๊เราไปเชียร์บอลกวาดมีการเงินชอบมาจากตะวันตกมุกกันแล้วมาเชียร์กันยกเลยสามมีด้านจีบวัตสักจีบวัตตีกันหนาอันนั้นเรื่องปัญหาตีมวยปัญหาตีปีได้สาแต่อัดมีการจูรวมอัดบางมีการไอ้กับเพียบจีเราไปเพี้ยซาที่นี่ตอนมันเตะโยนโปรบีไปเพี้ยตีกระเป๋าบอลน้องฮะอะไรเนี่ยปัญหาปากการณ์ยืนเธอได้ไปจุกปัญหาแจ้ปัญหาแจ้ปัญหาแจ้เธอเลือกเรามาให้ยืนยืนเราหนักใจจะตัดใบกบเอาใจสายเลือดจมูกน้ำมันเตะจะทางอยู่ว่ายืนก็ทางการยืนโจรวมตัวยืนเมียนบุญไทยไปเชียร์บอลยืนเมียนประมาณครั้งบุญไทยนั่งเมียนหมันมันรอปีเรียนนะเขาหนังบ้ามันรอปีเรียนนะเขาหนังให้เจ้าเวียดนามครั้งยอมมาเลี้ยงประมาณบุญไทยเมียนประมาณเลี้ยงฉันตาเป็นยูเตอร์ตาเป็นเชียร์บอลเดินเลยนึกไอวิอาเธอสมาร์ตนะครับตาโจรวงคืนนี้เธอจะราจอสไลด์ยังต้องมีอาเธอมีบาปทองมีนโยบายมีบัตรใบนี้จมถอยต้องมีอาเธอจะกลับมาบังในวงไทยจะอ่อนนั่นแต่สายยุ่งอันเป็นการไปโยปีพอลตะกอนไอ้ในไอ้โปรดในก้อนสำแดงของว่าโปรดก็มีสิทธิ์สำแดงของว่าผมว่าก็เชี่ยมจ้าปฏิก็เชี่ยมจ้าปฏิก็มีสิทธิ์สำแดงของว่าให้เธอสิ่งนี้เติร์บานทีนี้ในรัฐธรรมนูญตาเส้นจะโปรดมันข้อวิปจิบมันข้อเหลืองปัญญาสกเต็มข้อที่ก็ต้องข้อที่ก็ต้องก
quát cái đường qua nhà chăn bài quát tới chọn bàn quát là sát quát không nhiễm quát mà chặt mà tết quát biên sức sầm đầy mà tết sầm đầy cầm gõ thì quát quát chi mà chặt mà tết mà đấy mà tết ta lục on lục và bạn của ông đập non mà tàn băng tết hai hai tập on đấy mà bắt bóng bắt bóng sầm nhạt chết từng mưu cứ phò bây giờ chết từng mưu buồn khai mình tết chết lên mà bắt bóng cam chỉ cổ này chưa chạm hai cửa lõm tết đây cam chỉ cổ nó cứ sắp tay miên ca chọc cây pro pro thì thấy khổ trận muốn được nó hai chiều xem nhạt này co sang một quả tập sát không cam bắt bóng anh một chục đứa nó cứ cơ bị một bài hỏi nó cứ lâu quân san không khả năng quát chia rồi cùng tay cái xuống cam một tí sao máy nó bàn chọc cách prom priên chán á và chỉ chắc cứ cách prom priên này chán còn một bài sập bẹm nó cứ thử anh bắt bằng đại anh cô đại anh một chấm luôn đại anh tận anh một chấm luôn chán á bạn nói chết hay cô à cách prom priên này luôn làm với mà thưa được chán pi pon thẻ pi pon anh lo mang trên xây chết được chết cô rất bắt tại sao bắt miếng đa ông đấy bắt chết sầm đai ca cầm vỏ hay đó sầm đai cầm vỏ hay cầm to con nó cứ tại ba thì đưa lọt thầm mình được anh con nó khóc và dân ăn miên tìm mua dân ăn bàn đò bò miên trúc chung chui đò bò rót ai quạt dứa khá dân từ phơi nít ăn miên khả tế cứ dân chỉ đánh đập bay bụng phải giỏi chết phải giỏi bị chìm bò rót hái dân ban phải giỏi xây cái cây che phải giỏi sống cùng cây che hái dân ăn thì quạt chết dân đòi bị thi na ai chơi mua gì bị à nó đến cứ đò bò miên hết ở đồng la thiết bị mày dân là ca đi bắt không cả từ là ngày tì pí dân ăn miên đò bò ca miên ca chua luôn ca đó mà tê dân bò quất quất miên ca sầm đai mà tê sầm đai cùng bò và quất thằng liếm quất chia mà chặt tiền mùi đáy đò pí sầm đai cái dân chặt còn đã cúc dân chọn là thằng còn không mất thấy quất chứ mà chọn thế mấy bà tê là phụ lục anh bạn ngọt tâm tê quá tê được chứ chỉ đưa mũi đây anh cho thịt khó thử bữa cha nào là với hai ca sầm ra chất nông ca rồi miên chặt tròn cô rạch luôn anh đời nhà đi lúc chúng ta vi hô sầm mãi vậy vi hô sầm mãi tại dân tham bà tê dân sang thì kia vậy sầm lãnh sang thì kia vậy cho hai con đặt kia sầm đây mà tê lúc nhập phục nước bài luôn nè chặt cô bỏ đặt cô bỏ nhưng chúng ta sang thì kia này nè được chứ ập miên tê bà đặt cái này dân thừa biết nó cứ bị vi hô sầm mãi hay chúng ta tham quá chết biết bằng tôi tự vấn chả vi hô sầm mãi vì bằng cao ca chư chắc bằng cao cầm hăng đọc vừa rồi tay quát khóa ra sầm đai mà thế dân chắc quát ra cốc mến chư chắc là nét đạch nhạc chắc là cốc thế cứu xa kế nâng cô rọt là tư tới để khơi khơi nhạc vô kỳ thố vì ai cơ bánh hạp xanh xanh là không xâm công hay vì ai nhìn cầm rút nó ta mà chết một chút dân mới bởi tê tươi đi xì bạc cam thầm bố cái sai rồi ấy tố chứ để ô bà lại hả mà hương để ô bà lại ấy kê thơ ba cục lúc đấy đập luôn sầm lạc luôn vì tới kia cái people power bảo mạnh của kia rất bắt bò và chăng là thà phải bảo chăng sập cái máy kia thằng nơi sầm nắng chăng thôi thưa lương ạt cọ ạt cọ chăng chim bật tay đầy đầy của kia vẫn đưa bắt bò chở đang lương bị phục luôn máy thưa lương ạt cọ chăng chim bật tay là tay nơi đồng bằng là rác nơi đồng bằng bao giờ luôn tiền thưa cha ạt cọ chăng gì kia nè ạt do để thoa sầm cung cao đủ lúc cũng bên sân của nó cứ chăng chim kia là tiền nãy nghĩ chắc là cốc nghĩ chắc nó hay phá của miên phá phía xa ạt sửa luôn bằng mạng con lợn lại chỉ sạch thì ấy hay của miên chặt chọn đôi sạch thiệt chăng á sầm nắng hơi đầy bộ rác máy căng và bộ tờ sạch sầm nắng bộ rác máy tay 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 vô thắng tranh chỉ bẹt này chỉ mi chân tay đi co thoáng á thêm cái tháp bảy giác là bồ tát khmer tròn đầy man sầm nắng này bồ tát khmer là càng bồ tát sáng mà bồ tát mình càng sai sáng rồi càng sai xây chết đó ai cũng có biết trong công chôn để dùng mấy phương diện đất đi mà nó cũng bị chia chung trong này chết đó ai nên cả thua thiên này dụ ra tay thua thiên thiên này thiên này thiên nó đất non loạn cái không càng bị chia chết đó nên anh ấy nó bao bao được có thua tay xây xây cho nó nước để dùng mơ mình nè nên mình làm bơ thua ác cái thiên nên cao lột phước thiên ấy xinh xinh chan nó để sao là bồ tát khmer chỉ bồ tát sờ tròn hai căn bồ tát sanh tụi bây giờ biết được không thưa ạ có từ ao đây bắt bộ đây chương từ phong tụi bọc chọn phong tròn sầm bát bọc đây phi để bọc luôn nơi rộp sập chân máy để vô sờ sờ và sập chân tham mót sầm cọc chân ni là tên tên ni là tên tên luôn là mày ấy có tham mót á bà nước những khách đặt ạ cầm hăng nước đó chắc những cái thằng biết chậm bánh kê tôi bây giờ phô rốt ngược phô rốt quạt bạch chanh mà tê sầm tay ngừng vó nông niêm quạt chi mà chạm mà tê quạt phò khoai từ đường bạch bằng tất đây bạch bằng khắp tay kia bỏ quạt chi phải giáo chi ruộng nó quạt ta biết quạt không thấy hay tôi ban thì biết là không biết được ai dân để chạm bạch quạt hay bạch chắc tới vì thua ai dân mưa rút phim ạc khóc nền tên vì sao bạch dân mưa mà thay dân ạc khóc dân ạc cá dân thua sầm mày ហើយយើងទៅបង្កើតឯកូរ៉ាត់មានកំហឹងខ្លួនសម្ញាក់ខ្លួនឯងទៅវិញទេបាទសូមអរគុណអរគុណបាទអរគុណច្រើនលោកមឿនណារ៉េតលោកហ៊ុនសែននៅថ្ងៃនេះគឺថាបញ្ជាឲ្យរដ្ឋាភិបាលកូនប្រុសរបស់គាត់ហ្នឹងគឺថាតាមចាប់ខ្លួនណាអោះជនណាដែលហ៊ានញុះញង់លើកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍនេះចំណែកអ្នកនៅក្រៅប្រទេសត្រូវតាមរកគ្រួសាររបស់ពួកគេដែលនៅក្នុងស្រុកឲ្យឃើញតើក្នុងនាមលោកបាទលោកក៏
ការដែលដឹកនាំរដ្ឋាភិបាលប្រើសារកម្រាមកំហែងចាប់ដាក់គុកចាប់ដាក់គុកច្បាប់អីចឹងវាជាសារចាស់គំរើជាសារដែលប្រើជាង30ឆ្នាំមកហើយហើយគួរតែមកដល់ពេលដែលរបបថ្មីមានឈាមជន់នយោបាយថ្មីយើងគួរតែមានការប្រែប្រួលលោកហ៊ុនសែនមែនតើបង្កើតឲ្យមានគេដំណើរដល់អសោចមួយទៀតសម្រាប់កូនចៅជំនាន់ក្រោយរបស់លោកដែលបាត់ថាប្រជាពលរដ្ឋនឹងមានការថ្នាំងថ្នាក់ដែលថា
ឬក៏អ្នកខ្លះក៏មាន 50-50 បាទ50-50 ដូចថាគាត់បានរៀនសូត្រចេះដឹងច្រើនដែរអញ្ចឹងទៅអាចនឹងកសាងប្រទេសនឹងមិនដើរតាមដានរបស់ឪពុករបស់គាត់អីអញ្ចឹងទៅប៉ុន្តែឪពុកហ្នឹងគឺបានប្រថាប់ត្រាបន្ថែមទៀតបានន័យថាថែមដាច់គោល4-10ទៀតទៅលើក្តារមឈូសដែលបាននៃសັບដែលកប់នៅក្នុងក្តារមឈូសហ្នឹងហើយដើម្បីអីនៅពេលដែលយើងដឹកនាំរដ្ឋាភិបាលដែលខ្វះការទុកចិត្តពីប្រជាពលរដ្ឋខ្វះការស្រឡាញ់ខ្វះការគាំទ្រគឺយើងអត់មានអ្វីក្រៅតែពីសារគម្រាមដល់ធួតទុកបុកម្នេញទេខ្ញុំជឿថាសារនយោបាយរបស់លោកនាយរដ្ឋមន្ត្រីអតីតនាយរដ្ឋមន្ត្រីហ៊ុនសែនដែលសពថ្ងៃជាប្រធានរដ្ឋសភាជាឪពុករបស់នាយរដ្ឋមន្ត្រីបច្ចុប្បន្នហ្នឹងគឺមិនខុសពីសាររបស់របបខ្មែរក្រហមទេខ្ញុំជឿថានៅក្នុងរយៈពេល3ឆ្នាំ8ខែ20ថ្ងៃខ្មែរក្រហមធ្វើបានស្រេចតែចិត្តតាសម្រាប់អ្នកណាក៏បានគម្រាមបងប្អូនក្រុមគ្រួសារសំបីតកូនបកកើតទៅកាន់កភ្លើងមនុស្សគុំវិជាដើម្បីសម្លាប់ឪពុកម្ដាយខ្លួនឯងដែលមានគុណលឹះអ្វីៗទាំងអស់នៅតែលើកដៃធ្វើបានអានេះគឺការបណ្ដុះមនុស្សគុំវិជាហិង្សាមនុស្សគុំវិជាស្អប់ខ្ពើមមនុស្សគុំវិជាគុំគួនគ្នាមនុស្សគុំវិជាបាក់ពួកដែលធ្វើឲ្យគេមានបញ្ហាគ្រប់បែបយ៉ាងហើយយើងធ្វើឲ្យស្ថានភាពហ្នឹងអត់ដែលប្រសើរទេនៅពេលដែលយើងធ្វើឲ្យស្ថានភាពឲ្យកាន់តែតានតឹងអ្វីស្អប់បែបយ៉ាងតកតនៅក្នុងការអភិវឌ្ឍប្រទេសជាតិអ្វីស្អប់យ៉ាងបែបយ៉ាងតកតនឹងការចូលរួមប្រជាប្រដ្ឋដើម្បីឲ្យគាំទ្រគម្រោងអភិវឌ្ឍកុំឲ្យមានការចាប់ចោលហ្នឹងយើងអត់មានទេដោយសារអីយើងដឹកនាំបែបមានគំនិតអកតិរួចទៅហើយអកតិនេះខ្ញុំចង់សំដៅទៅលើន័យថាលំអៀងដោយសារតែការស្អប់ខ្ពើមប្រជាពលរដ្ឋដែលមានមតិផ្ទុយនឹងអ្វីដែលខ្លួនធ្វើលោកសារដាសួរពីដើមថាពេលដែលគេអភិវឌ្ឍជាតិហ្នឹងគេគួរតែមានប្រជាមតិដែរទេឧទាហរណ៍ថាតំបន់ត្រីកោនឬក៏ប្រជាជីកហ្វូណនខ្ញុំជឿថាគ្មានរដ្ឋាភិបាលណានៅលើពិភពលោកគេចាំតែអភិវឌ្ឍស្អីមួយគេធ្វើប្រជាមតិប្រជាពលរដ្ឋគ្រប់តែពេលទេយើងមិនអាចធ្វើអញ្ចឹងកើតទេយើងក៏អត់អាចអភិវឌ្ឍប្រទេសកើតដែរព្រោះអីនៅពេលដែលយើងបើកឡានកាច់ចកោតបើកហើយស្រាប់តែអ្នកបើកបោសប្រជាយើងឆ្វេងស្ដាំតែរហូតរួចទៅម៉ាឡានហ្នឹងតាំងកាលបានដល់គោលដៅអត់ទេយើងត្រូវតែសម្រេចចិត្តដោយខ្លួនឯងថាខ្ញុំកាន់ចកោតខ្ញុំត្រូវតែបើកខ្ញុំស្ដាប់ខ្លះដែរប៉ុន្តែខ្ញុំត្រូវតែតម្រង់ទៅទិសដៅមួយដែលខ្ញុំជឿថាទិសដៅហ្នឹងគឺពិតប្រាកដត្រឹមត្រូវកុំឲ្យយឺតដំណើរក៏ប៉ុន្តែអ្វីដែលយើងគិតថាការស្រង់ប្រជាមតិមានសារៈសំខាន់ដោយលោកសាស្ត្រាថានៅក្នុងបរិបទសប្ដាហ៍ថ្ងៃបែរជាសំខាន់ទៅវិញដោយសាររឿងចាស់ព្រះរដ្ឋាភិបាលគ្មានការស្រុះស្រួលគ្នាទេនៅក្នុងការដែលយើងដឹកនាំជាតិហ្នឹងគឺយើងមានប្រជាពលរដ្ឋខ្មែរស្ទើរតែតែកដាលប្រទេសទៅហើយដែលលោកមានការថ្នាំងថ្នាក់នឹងរបៀបដឹកនាំប្រទេសប៉ុន្តែអាការដែលបានជាប់រដ្ឋាភិបាលទៅមានគណៈបកនយោបាយតែមួយកាន់តែអញ្ចឹងទៅអាចថាជាសារថាអូប្រជាពលរដ្ឋទៅបោះឆ្នោតមានចំនួនប៉ុណ្ណេះប៉ុណ្ណេះអញ្ចឹងតំណាងឲ្យប្រជាពលរដ្ឋទូទៅមិនបាច់ចាំសួរយោបល់អីទៀតទេព្រោះគាត់បោះឆ្នោតឲ្យយើងដឹកនាំប្រទេសទៅហើយហើយយើងត្រូវតែនេះគឺជាមតិដែលពួកគាត់សម្រេចនៅលើស្លឹកឆ្នោតដែលឲ្យអ្នកនយោបាយមកកាន់ចកោតទៅហើយអញ្ចឹងធ្វើអីមិនបាច់សួរគាត់ទៅអីយើងធ្វើអីក៏បានដែរអានោះអត់ត្រូវទេដោយសារអីសប្ដាហ៍ថ្ងៃជាតិយើងវាបាច់បាក់ជាតិយើងវាអត់មានការផ្សះផ្សាជាតិទេដូច្នេះបានន័យថារាល់ពេលទាំងអស់គឺនឹងមានការខ្ទាស់នឹងការមិនពេញចិត្តឬក៏មតិដែលបារម្ភអំពីដំណើរការទូទៅអញ្ចឹងការដែលគម្រាមកំហែងប្រជាពលរដ្ឋហ្នឹងគឺគ្រាន់តែជាការបញ្ឆេះកំហឹងការធ្វើឲ្យប្រជាពលរដ្ឋមានការឈឺចាប់កាន់តែខ្លាំងហើយការដែលយើងគម្រាមកំហែងប្រជាពលរដ្ឋបែបនេះគឺជាការដាក់បន្ទុកសុវត្ថិភាពនិងការថ្នាំងថ្នាក់ទៅដល់ក្រុមគ្រួសារនៃនាយករដ្ឋមន្ត្រីប្រធានរដ្ឋសភាខ្លួនឯងឲ្យវិញទេបានន័យថាយើងចាប់ផ្ដើមឲ្យប្រជាពលរដ្ឋហ្នឹងចាប់ផ្ដើមនិយាយទៅយើងបង្កើតសត្រូវកាន់តែច្រើនជុំវិញខ្លួនដែលធ្វើឲ្យអាសុវត្ថិភាពរបស់ខ្លួននឹងក៏មានបញ្ហាការរស់នៅទទួលទាននឹងគឺចាប់ផ្ដើមគិតថាតើយើងត្រូវតែការពារសុវត្ថិភាពប្រឹងតែគិតអំពីបញ្ហាដែលខ្លួនយើងអ្នកបង្កើតចេះខ្ញុំថាចំណងដែលចងយូរហើយនឹងគាត់បីចាប់ផ្ដើមស្រាយបន្តទៅយើងមើលតែឧទាហរណ៍ដូចនៅប្រទេសបង់ក្លាដេសតាមប្រធានបទរបស់យើងចង់ស៊ីជម្រៅខ្លាំងដែររឿងបង់ក្លាដេសខ្ញុំឲ្យឧទាហរណ៍រឿងបង់ក្លាដេសនោះដោយសារអីគ្មាននរណាប៉ាកែគម្រាមកំហែងចាប់ប្រជាពលរដ្ឋដាក់គុកជាងរដ្ឋាភិបាលបង់ក្លាដេសហើយនិងរដ្ឋាភិបាលខ្មែរនិងរដ្ឋាភិបាលភូមាអីវៀតណាមអីនៅស្រៀងគ្នាប៉ុន្តែយើងមើលអ្វីដែលផ្ទុះឡើងនៅបង់ក្លាដេសហ្នឹងតើប្រជាពលរដ្ឋគេខ្លាចរដ្ឋាភិបាលមែនទេយើងអាចយកដៃទៅសង្កត់លើឆ្នាំងបាយដែលកំពុងតែពុះកញ្ជ្រោលបានណាយើងអាចសង្កត់បានតែមួយរយៈទេបើយើងអត់រួចភ្លើងអាឆ្នាំបាយនឹងវានឹងផ្ទុះប៉ើងលលាក់គ្រប់គ្នាទាំងអស់ព្រោះដោយសារអីធម្មជាតិនៃកម្ដៅដែលផ្ទុះកញ្ជ្រោលគឺបានន័យថាយើងត្រូវបន្ធូរវាត្រូវបន្ថយវាត្រូវបន្ថែមវាដើម្បីឲ្យទឹកក្តៅនឹងកំសួលនឹងវាចេញទៅធ្វើឲ្យអាទឹកនឹងវាមិនខ្ជុលក៏ប៉ុន្តែដល់ពេលដែលយើងប្រឆាំងធម្មជាតិប្រឆាំង logic គឺយើងយកដៃសង្កត់បែបនេះមានបានរួចណាឥឡូវមើលប្រជាពលរដ្ឋនៅបង់ក្លាដេសនេះសិតទាំងអស់ឡើងក្រោកតវ៉ាតាមពិតគេតវ៉ាដោយសន្តិវិធីទេគេមិនដែលចង់បង្កើតអំពើហិង្សាទេរដ្ឋាភិបាលខ្លួនឯងតើអ្នកបង្កើតអំពើហិង្សាគឺទៅបង្ក្រាបគេនៅក្នុងពេលដែលគេទៀមទាប្រើសិទ្ធិសេរីភាពដោយរដ្ឋធម្មនុញ្ញនៅក្នុងការតវ៉ាដោយសន្តិវិធីយើងបង្កើតឲ្យមានរូបភាពហិង្សាមួយបន្តិចដល់អញ្ចឹងទៅប្រជាពលរដ្ឋចាប់ផ្ដើមតដៃជាមួយអាជ្ញាធរព្រោះគេតវ៉ាដោយសន្តិវិធីយើងបង្កើតឲ្យមានរូបភាពហិង្សាហើយចង់ចោទអាជ្ញាក្រុមបាតកោថាបង្កើតអំពើហិង្សាចាំចាប់គេដាក់គុកបាញ់ប្រហារគេឥឡូវឃើញទេលទ្ធផលបាញ់ប្រហារនិស្សិតអីហ្នឹងជាការពិតហើយជាការគួរអាសូរណានិស្សិតជាង160នាក់ត្រូវបានបាត់បង់ជីវិតជាង500នាក់របួសចាប់គេដាក់គុកប៉ុន្តែឥឡូវរឿងហ្នឹងចាប់ទេអត់ចាប់ទេឃើញនៅឥឡូវចាប់ផ្ដើម
ក្រុមនិស្សិតនឹងចាប់ផ្ដើមតវ៉ាកាន់តែសន្ធាប់តវ៉ាឲ្យប៉ូលីសនឹងទទួលខុសត្រូវយកទៅដាក់គុកអ្នកដែលធ្វើបាបធ្វើទោសទណ្ឌនិស្សិតអីផ្សេងផ្សេងទៀតដូច្នេះរឿងហ្នឹងគឺវាស្តៀងគ្នាទេសរុបសេចក្តីមកវិញសារគម្រាមកំហែងចាប់មនុស្សដាក់គុកនៅក្នុងការចូលរួមយោបល់ដើម្បីជួយឆ្អើរឿងជាតិអត់បានជោគជ័យរយៈពេលយូរអង្វែងទេអញ្ចឹងដូច្នេះបើសិនជាយើងចង់ធ្វើឲ្យរឿងនេះបានសក់ទាំងអស់គ្នាគឺមានតែបន្ថយកម្ដៅនយោបាយបែបនេះហើយឲ្យប្រជាពលរដ្ឋមានសិទ្ធិសេរីភាពនៅក្នុងការចូលរួមក្នុងជីវភាពនយោបាយឲ្យបានច្រើនហើយដោះស្រាយបញ្ហាកុំឲ្យដោះសារហើយការនិយាយការពិតកុំនិយាយតែការពារខ្ញុំជឿថារឿងនេះអាចដោះស្រាយបានទេប្រទេសណាក៏ដោះស្រាយបានដែរឲ្យតែយើងទាំងអស់គ្នានឹងដាក់ចិត្តដាក់កាយជំរះចោលអំពើហិង្សានិងការគំរាមកំហែងដល់អាយុជីវិតឬក៏ធ្វើទុកបុកម្នេញដល់ក្រុមគ្រួសារគេនៅប្រទេសកម្ពុជាគឺជាប្រទេសខ្មែររបស់យើងទាំងអស់គ្នាទេមិនមែនទឹកដីនឹងជារបស់អស់លោកដាច់ថ្លៃទេប្រទេសខ្មែរជាដីរបស់ប្រជាពលរដ្ឋឈាមជ័រខ្មែរខ្ញុំកាត់កន្លែងណាក៏ចាញ់ឈាមខ្មែរដែរខ្ញុំស្រឡាញ់ទឹកដីខ្ញុំដែរតើខ្ញុំនៅប្រទេសក្រៅខ្ញុំក៏មានបងប្អូនធ្វើការនៅជួររដ្ឋាភិបាលខ្ញុំក៏មានបងប្អូនធ្វើការនៅក្នុងក្រសួងរដ្ឋខ្ញុំក៏មានបងប្អូនរស់នៅប្រទេសកម្ពុជាប៉ុន្តែពេលដែលលោកសួរសារដាសួរថាអូលោកខ្លាចទេនៅពេលដែលលោកហ៊ុនសែនគម្រាមកំហែងយើងដូចក្នុងរបបខ្មែរក្រហមអញ្ចឹងបើយើងថាយើងទៅតតាំងជាមួយនឹងមានដឹកនាំដែលខ្វះព្រមវិហារធម៌មានដឹកនាំដែលដែលថាតវ៉ាខ្មាំងប្រឆាំងខ្មោចបានន័យថាជាការតវ៉ារបៀបដូចថាវាខ្សោះវាអស់ពេលវេលាច្រើនហើយយើងនិយាយទៅដូចតែសុំភ្លើងយ៉ាក់អញ្ចឹងពេលខ្លះដូចថាអត់បានដូចព្រះបែរខ្នងប៉ុន្តែនៅក្នុងន័យហ្នឹងបានន័យថាយើងគេថាអ្នកដែលនៅក្នុងប្រទេសដូចជាពិសេសលោករដ្ឋមន្ត្រីហ៊ុនសែននិងក្រុមគ្រួសាររបស់លោកអីហ្នឹងគេថាអូសោយសុខនៅក្នុងប្រទេសកម្ពុជាយើងមិនខ្វល់នឹងការត្រូវឆ្លងដែនទៅប្រទេសដទៃអញ្ចឹងមិនខ្វល់រឿងការដាក់ទណ្ឌកម្មពីប្រទេសណាអីអញ្ចឹងអ្នកនៅស្រុកខ្មែរទៅធ្វើបាបគេឬក៏គំរាមកំហែងគេអញ្ចឹងអាទាំងអស់នោះយើងបង្ហាញអំពីចរិតរបស់ថ្នាក់ដឹកនាំរបស់យើងដែលខ្វះគុណធម៌ខ្វះសីលធម៌និងជាថ្នាក់ដឹកនាំដែលធ្វើឲ្យប្រជាពលរដ្ឋមានការក្តៅក្រហាយទេជាការពិតហើយយើងគំរាមក្រុមគ្រួសារគេនឹងបានតែធ្វើឲ្យប្រជាពលរដ្ឋបាក់ស្បាតឬក៏អាចភ័យខ្លាចមួយរយៈពេលប៉ុន្តែមនុស្សដែលមានមនសិការមានឥដំកតិទោះជាយើងគម្រាមកំហែងគេបែបណាគឺបានន័យថាជួនកាលអាចថានៅក្នុងមួយរយៈពេលខ្លីនោះគ្នាគ្មានជំរឿអ្វីក្រៅតែពីអាសាច់ជួនខ្លាទៅនៅស្រុកបានប៉ុន្តែបេះដូងមនសិការជាតិរបស់គេនៅតែកញ្ជ្រោលនៅតែចិញ្ចឹមចិត្តអញ្ចឹងបានន័យថាមនុស្សអត់មានសន្តិភាពផ្លូវចិត្តទេមនុស្សខ្មែរច្រើនណាស់អត់មានសន្តិភាពផ្លូវចិត្តហ្នឹងឯងដែលលោកអ៊ុនសែនខ្លួនឯងលោកខកខាននៅក្នុងការដែលផ្សះផ្សាផ្លូវចិត្តរបស់ប្រជាពលរដ្ឋឲ្យលោកសួរថាតើលោកឯណាតើអាចនឹងរកសន្តិភាពផ្លូវចិត្តឲ្យប្រជាពលរដ្ឋបានបើម្នាក់ម្នាក់មានបញ្ហារៀងខ្លួនតែបើយើងក៏បង្កើតបញ្ហាថែមអាចការផ្សះផ្សានឹងរយៈពេលយូរបន្តិចទៅវាអាចជាខ្លួនឯងបាទអរគុណច្រើនលោកមួងណារ៉េតបាទលោកមួងណារ៉េតនៅក្នុងថ្ងៃនេះយើងក៏ដឹងដែរពាក់ព័ន្ធទៅនឹងបញ្ហាបាតកម្មនៅក្នុងប្រទេសបង់ក្លាដេសដែលដូចនៅក្នុងប្រធានបទរបស់យើងថាតើការធ្វើបាតកម្មរបស់និស្សិតបង់ក្លាដេសនេះវាផ្ដល់មេរៀនអីខ្លះដល់មេដឹកនាំផ្ដាច់ការហើយលោកបានស្រាប់ហើយថាកាលពីថ្ងៃទី16ខែកក្កដានោះគឺថាទីភ្នាក់ងារសារព័ត៌មាន Reuters គេនិយាយថាបង់ក្លាដេសហ្នឹងបានចេញធ្វើបាតកម្មដោយគប់ដុំថ្មនៅតាមសកលវិទ្យាល័យនានាទូទាំងប្រទេសរួមទាំងរដ្ឋធានី Dhaka ផងដែរដើម្បីប្រឆាំងនាយករដ្ឋមន្ត្រីអ្នកស្រី Sheikh Hasina ទាមទារឲ្យបិទបញ្ចប់ប្រព័ន្ធកូតាការងារក្នុងជួររដ្ឋាភិបាលសម្រាប់ក្រុមអ្នកមានគេថាភក្តីភាពជាមួយបកកណ្ដាលអំណាចជុំវិញបញ្ហានេះគេដឹងថារដ្ឋាភិបាលបង់ក្លាដេសកំណត់បែងចែកសម្រាប់ពលរដ្ឋរបស់ខ្លួនដោយមានការរើសអើងក្នុងនោះរដ្ឋាភិបាលទុកកន្លែងធ្វើការចំនួន56% សម្រាប់ក្រុមពិសេសដែលក្នុងនោះមាន 30% គឺសម្រាប់កូនចៅនិងបពួកគ្រួសាររបស់អតីតអ្នកតស៊ូដើម្បីឯករាជ្យជាតិបង់ក្លាដេសពីជាង50ឆ្នាំមុនចំណែកក្រុមគ្រួសារកូនចៅនិងបពួកអ្នកតស៊ូទាំងនេះភាគច្រើនក្តោបក្តាប់តំណែងធំៗក្នុងជួររដ្ឋាភិបាលដែលរាល់សេចក្តីសម្រេចផ្សេងៗគឺលំអៀងទៅតែខាងបពួករបស់គេតែប៉ុណ្ណោះគណៈនិស្សិតក្រីក្រនិងនិស្សិតមកពីទីជនបទពុំមានឱកាសទទួលបានការងារធ្វើក្នុងជួររដ្ឋាភិបាលនោះទេដូច្នេះជុំវិញការផ្ទុះការតវ៉ារបស់ក្រុមនិស្សិតបង់ក្លាដេសនៅពេលនេះបានផ្ដល់មេរៀនអ្វីខ្លះដល់ក្រុមមេដឹកនាំប្រជាដែលកំពុងរៀបចំបកពួកនិយមក្នុងជួររដ្ឋាភិបាលក្តោបក្តាប់មុខចំនួនសម្រាប់ពួកគេហើយបើយើងផ្អែកទៅតាមការចុះផ្សាយរបស់សារព័ត៌មាន Al Jazeera កន្លងមកបង្ហាញថារដ្ឋាភិបាលបង់ក្លាដេសបានទុកកន្លែងធ្វើការ 56% សម្រាប់ក្រុមពិសេសក្នុងនោះ 30% កូនចៅពួកគេហើយចំណែកយើងមកមើលក្នុងជួរគណៈបកប្រជាជនកម្ពុជាវិញអាណត្តិទី7ឆ្នាំ2023កន្លងមកនេះគេរកឃើញថា40លាយបពពួករបស់លោកហ៊ុនសែនជាច្រើនអ្នកត្រូវបានដាក់បញ្ចូលក្នុងបញ្ជីឈ្មោះបេក្ខជនតំណាងរាស្ត្ររបស់បកប្រជាជនកម្ពុជាដែលមានរហូតដល់ 71.4% ដែលត្រូវឈរឈ្មោះជាបេក្ខជនតំណាងរាស្ត្រហើយពេលនេះពួកគេក៏កំពុងកាន់តំណែងជាតំណាងរាស្ត្ររបស់បកប្រជាជនកម្ពុជាថែមទៅទៀតជាងនេះទៅទៀតកូនកូនរបស់មេដឹកនាំកម្ពុជាបានចំនួនតំណែងឪពុករបស់ពួកគេសង្គ្រប់ក្រសួងស្ថាប័ននាយករដ្ឋមន្ត្រីចំនួនដោយនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃចំនួនដោយក្រសួងមហាផ្ទៃក្រសួងការពារជាតិចំនួនដោយក្រសួងការពារជាតិអញ្ចឹងទៅតើការរៀបចំខ្សែស្រឡាយសាច់ញាតិនេះវាមានភាពប្រហាក់ប្រហែលហើយស្រដៀងគ្នាជាមួយនឹងបង់ក្លាដេសហ្នឹងកម្រិតណាដែរទៅលោកមួងណារ៉េតបាទ
អរគុណលោកសារ៉ាដាសំណួរនេះគឺពិតជាមានសារៈសំខាន់ហើយអរគុណលោកសារ៉ាដាដែលរៀបរាប់ពីសាវតាខ្លះនៃប្រវត្តិនយោបាយនិងបញ្ហាកើតឡើងនៅប្រទេសបង់ក្លាដេសតាមពិតអ្វីដែលលោកលើកឡើងនេះគឺវាមិនមានរឿងអីដែលប្លែកតិចប្រមាណទេព្រោះយើងស្ដាប់ទៅរឿងហ្នឹងហាក់បីដូចជាកើតឡើងនៅក្បែរចំមោះយើងដែរទេការដែលយើងជជែកគ្នាថ្ងៃនេះជាការស្មោះត្រង់ដូចតរាល់តដងដែរគឺក្នុងនាមជាអ្នកបានរៀនសូត្របានក្រាន់ដើរដែរហ្នឹងគឺយើងចង់ចូលរួមវិភាគទានដើម្បីកែធ្វើយ៉ាងម៉េចឲ្យជាតិរបស់យើងហ្នឹងបានសុខកដុំរមនាប្រជាប្រដ្ឋយើងហ្នឹងបានសុខសบายនិយាយទៅគឺឲ្យប្រទេសរបស់យើងហ្នឹងជាប្រទេសមួយកុំឲ្យមានបញ្ហាព្រោះតែមានបញ្ហាបរោឈាមអីអញ្ចឹងអ្នកដែលស្លាប់ហ្នឹងគឺតែប្រជាប្រដ្ឋស្លូតត្រង់ព្រោះថ្នាក់ដឹកនាំជាន់ខ្ពស់នយោបាយហ្នឹងលុយគាត់ហ្នឹងចាយ100ជាតិមិនអស់ផងគាត់ចង់ជិះយន្តហោះទៅនៅស្រុកណាក្នុងពេលដែលមានសង្គ្រាមភ្លាមឬក៏មានផ្ទុះអាវុធអីហ្នឹងគាត់ឡើងតែយន្តហោះហ្នឹងរត់ចោលយើងអស់ហើយដូច្នេះអត់មានប្របាក់អីដែលពួកគាត់នឹងរស់នៅបានសុខតែប្រជាប្រដ្ឋហ្នឹងឲ្យតែមានទុកអីហ្នឹងគឺជាពិសេសគឺអ្នកលក់ឆ្កែមកធ្វើបាតកម្មអីហ្នឹងគឺថាហឺតែវេទនីអាចនឹងជួបបញ្ហាឥឡូវតាក់ទងនឹងរឿងបង់ក្លាដេសមានរៀនអីគេខ្លះដែលយើងរៀនយើងត្រូវចាំចេះថាបង់ក្លាដេសគឺជាប្រទេសមួយដែលបច្ចការស្តៀងនឹងប្រទេសច្រើននៅក្នុងតំបន់អាស៊ីអាគ្នេយ៍របស់យើងជាពិសេសប្រព័ន្ធដឹកនាំរដ្ឋនិងប្រព័ន្ធនយោបាយហ្នឹងគឺបោះឆ្នោតដងណាក៏ដូចដងណាដែរគឺអត់ខុសគ្នាពីប្រទេសកម្ពុជាយើងទេគឺថាគ្មានតម្លាភាពគ្មានអីចឹងប្រជាពលរដ្ឋនឹងមានមន្ទិលរហូតហើយជាពិសេសក្រុមនិស្សិតអ្វីដែលយើងឃើញគួរឲ្យចាប់អារម្មណ៍គឺក្រុមនិស្សិតរបស់បង់ក្លាដេសគឺជាអ្នកសកម្មខ្លាំងនៅក្នុងជីវភាពនយោបាយនឹងតែម្ដងហើយយើងទាំងអស់គ្នាពេលខ្លះខ្ញុំឮថ្នាក់ដឹកនាំឬក៏មន្ត្រីបញ្ញវន្តខ្មែរអីមួយចំនួននៅក្នុងជួររដ្ឋាភិបាលហ្នឹងអូយមួយថ្ងៃមួយថ្ងៃហ្នឹងគឺថាសោតធ្វើម៉េចដើម្បីប្រអាក់ប្រតិចកុំឲ្យយុវជនសិស្សសាលាអីហ្នឹងចូលរួមនៅក្នុងជីវភាពនយោបាយដោយសារតែថាវានយោបាយហ្នឹងទុកឲ្យអ្នកនយោបាយធ្វើនេះគឺជាគំនិតអកតិហើយរិចរិលមែនតើព្រោះអាការមិនចូលនយោបាយនោះវាដូចជារបបខ្មែរក្រហមដែលឲ្យពួកឯងហ្នឹងប្រឡៃមនុស្សម្លៀន700000អត់មានអ្នកណាតបដៃអីបានទាំងអស់ដោយសារតែអារឿងមិនឲ្យប្រជាពលរដ្ឋឈឺឆ្អាលរឿងអីគ្រប់យ៉ាងសិទ្ធិប្រជាពលរដ្ឋមាត្រា35រដ្ឋធម្មនុញ្ញចែងថាប្រជាពលរដ្ឋអាចមានជីវភាពនយោបាយបព្វធរស្អីសពបែបយ៉ាងនេះអាចចូលរួមបានអត់មានច្បាប់ណាមកហាមឃាត់យើងទេហើយបើនយោបាយអស់លោកដែលហាមយុវជនឬសិស្សសាលាមិនឲ្យចូលរួមនយោបាយហេតុអីក៏លោកមិនហាមយុវជនមិនឲ្យចូលគណៈបកប្រជាជនផងទៅហេតុអីក៏លោកមិនហាមមន្ត្រីគ្រូបង្រៀននៅតាមសាលាហ្នឹងកុំឲ្យខ្លាចជាសកម្មជនបកកាន់អំណាចដើម្បីខុសស្នាយកសាលារៀនធ្វើជាថ្នាលនៅក្នុងការដែលផ្សព្វផ្សាយលើកជើងគណៈបកតែមួយដែរទៅអានេះជាការលំអៀងផ្នែកគណិតដែលធ្វើឲ្យយុវជនយើងស្ដាប់មើលទៅគេពេតជ្រាយក៏ប៉ិតមិនប៉ុន្តែវាស្ដាយអ្នកខ្លះមានងារជាបណ្ឌិតអីឯណាទៅទៀតដូច្នេះអស់លោកគួរតែបើកផ្នែកឲ្យធំអ្វីដែលជានយោបាយអស់លោកទាំងអស់គ្នាទេដែលធ្វើឲ្យនយោបាយខ្លាយទៅជារឿងអាស្រូវជារឿងខ្លាច់ព្រឺរំក៏លើនយោបាយហ្នឹងគឺថាដឹងតែជាប់គុកចោលច្បាស់នយោបាយគឺជាការយល់ស្របគ្នានៅក្នុងការធ្វើឲ្យក្រុមផ្សេងគ្នាអាចរស់នៅជាមួយគ្នាបាននយោបាយគឺជានីតិវិធីជាកិច្ចការជាកលល្បិចនៅក្នុងការធ្វើឲ្យម៉េចការពៀផលប្រយោជន៍ក្រុមរៀងខ្លួននឹងឲ្យរស់នៅក្នុងសង្គមបានគ្រួសារពីរនៅក្បែរគ្នាក៏ត្រូវប្រើនយោបាយដែរដើម្បីឲ្យរស់នៅជិតខាងភូមិផងលបងជាមួយនឹងឲ្យសុខជាមួយគ្នាសុខជាមួយសង្គមសុខជាមួយប្រទេសជាតិសុខជាមួយប្រទេសផ្សេងទៀតនៅក្នុងពិភពលោកសុខតែនយោបាយទាំងអស់ហើយដើម្បីឲ្យយើងរស់នៅសុខជាមួយគ្នាបានគឺយុវជនទាំងអស់នឹងទាំងសិស្សសាលាផងត្រូវចូលរួមជាផ្នែកជាចំណុះនៅក្នុងកិច្ចការសម្រាប់ចិត្តសពបែបយ៉ាងព្រោះបើយើងសម្រាប់អីមួយតាក់តងសាលារៀនវាបានផលដល់សិស្សចុះបើសិស្សមិនចូលរួមតើសិស្សបានប្រយោជន៍អីពីការសម្ញាច់ហ្នឹងព្រោះអត់មានតំណែងរបស់សិស្សនៅក្នុងការជជែកចុះបើយើងសម្រាប់គោលនយោបាយទៅរឿងប្រសង់បោះឆ្នោតវត្តអារាមហើយបើអត់ឲ្យប្រសង់ចូលរួមបោះឆ្នោតឬចូលរួមនៅក្នុងនយោបាយតើប្រសង់លោកមានអីនឹងនិយាយអីគេបើអត់មានតំណែងរបស់លោកផងហ្នឹងយើងឲ្យប្រសង់ទៅតំណែងប្រសង់ប្រហែលជាអាចបានខ្លះប៉ុន្តែមិនដូចប្រសង់ខាងខ្លួនលោកទេដែលចូលរួមឥឡូវវិលរឿងបង់ក្លាដេសនិស្សិតបង់ក្លាដេសចូលរួមនៅក្នុងកិច្ចការនយោបាយនេះសកម្មខ្លាំងណាស់ប៉ុន្តែបញ្ហាដែលធំបំផុតគឺដូចនៅក្នុងស្រុកខ្មែរអញ្ចឹងពេលដែលបង់ក្លាដេសបានឯករាជ្យពីឆ្នាំ71មកគឺគេបង្កើតកូតាមួយដោយស្វ័យប្រវត្តិតែម្ដង 56% នៃតំណែងរដ្ឋាភិបាលគឺត្រូវតែឲ្យកូនកម្មាភិបាលកូនអ្នកតស៊ូបដិវត្តន៍អីអញ្ចឹងអញ្ចឹងបានន័យថាតំណែងហ្នឹងគឺឲ្យគាត់ថាវាខុសគ្នានៅក្នុងបរិបទកម្ពុជាតែបន្តិចទេខុសគ្នាត្រង់ថាយើងមិនបានចែងជាកូតានៅក្នុងរដ្ឋធម្មនុញ្ញឬក៏នៅក្នុងច្បាប់ណាឲ្យច្បាស់ទេតែយើងអនុវត្តជាទូទៅតែម្ដងគឺថាកូនលោកធំកម្មាភិបាលមន្ត្រីគណៈបកកណ្ដាលអំណាចណែឯងត្រូវតែមានគេហៅតំណែងស្នងទាយាទអីចឹងដោយស្វ័យប្រវត្តិចឹងបើឲ្យឈប់កូនឡើងមកឬក៏តំណែងនេះកូនចៅអ្នកនេះនៅក្នុងក្រសួងដែលជាបកពួកគ្នាឯងហ្នឹងគឺថាស្អែកស្កាច់ច្រើនរាប់មិនអស់ខ្ញុំមិនតោម្នាញ់ទេអស់លោកបានចូលការបំរើជាតិហ្នឹងគឺថាសប្បាយចិត្តព្រោះអស់លោកតែទៅធ្វើការគឺបានន័យថានាំគ្នាធ្វើនេះធ្វើនោះឲ្យជាតិយើងហ្នឹងវាដើរកុំឲ្យនៅដេកស្ដុកអីចឹងក៏ប៉ុន្តែអាវិបាកផលវិបាកហ្នឹងគឺនៅពេលដែលអស់លោកនាំតែកូនចៅគ្រួសារសណ្ដងទៅទាំងអស់ហ្នឹងអាបញ្ហាធំបំផុតគឺអំពើពុករលួយយើងអាចដោះស្រាយអំពើពុករលួយបានទេនៅពេលដែលយើងមានបកពួកនិយមយល់ញាតិគឺច្បាប់ហ្នឹងគឺយើងអាចអាសាច់ខ្លួនឯងបាននៅពេលដែលយើងដោះស្រាយអីក៏តាមចឹងនៅបង់ក្លាដេសហ្នឹងអញ្ចឹងនៅពេលដែល 56% នៃតំណែងរបស់រដ្ឋាភិបាលត្រូវបានឲ្យតែកូនចៅតែអ្នកធំហើយអាសេចក្តីសម្ញាច់ហ្នឹងវាមានបានប្រយោជន៍អីទៅអ្នកក្រជនបត្រអីហើយឥឡូវយើងមើលរឿងការពិតចាក់ស្ដែងនៅពេលដែលតំណែងធំធំក្នុងការជួយជាតិជួយអីហ្នឹងអាចបានឃើញពលករខ្មែរប្រមាណលានអ្នកដែលរត់ទៅធ្វើការជាកញ្ចាស់គេនៅថៃ
2 លាន ណែ ជា កម្លាំង ពល កម្ម ជា ស្អី ធំ ពួក អី ខ្ញុំ មិន ជឿ ថា បង ប្អូន ខ្មែរ ឯ ណា ទៅ ចង់ ចាក់ ចោល ឆ្ងាយ ស្រុក ទៅ ធ្វើ ការ ជា កញ្ចាស់ គេ មួយ ថ្ងៃ ហូប មួយ ថ្ងៃ នឹង ទេ នៅ ក្បែរ គ្រួសារ មាន ភូមិ មាន ឋាន មាន បុណ្យ មាន ទាន ពិធី សាសនា សប្បាយ ដូច ថា ជា កម្ម សិទ្ធិ របស់ យើង យើង រត់ ចោល អស់ អា លីង ដោយ សារ អី ដោយ សារ ប្រព័ន្ធ ដឹក នាំ រដ្ឋ របស់ យើង ដែល ធ្វើ ឲ្យ អា ការ ដែល សង្ឃឹម នឹង ក្មេង អត់ សង្ឃឹម សោះ ម្ដង និយាយ ទៅ រៀន ក៏ មិន ដឹង ថា រៀន ធ្វើ អី អ្នក ខ្លះ ហ្នឹង អស់ គោ អស់ កបី មក រៀន ទៅ អី យើង ក្រី ក្រ អត់ មាន ខ្សែ មាន សាលា អីគេ បាន តំណែង ទៅ ខ្ញុំ ថា ប្រទេស កម្ពុជា មិន ទាន់ មាន អា កូតា នឹង កំណត់ មក ថា អូ ឥឡូវ 56% ដូច នៅ ប្រទេស បង់ក្លាដេស ត្រូវ តែ បាន ឲ្យ កូន អតីត កម្មាភិបាល អី អញ្ចឹង ណា វា អត់ មាន អញ្ចឹង មែន ប៉ុន្តែ វា យឹក ជាង ប្រទេស បង់ក្លាដេស ត្រង់ ថា អា អត់ នឹង មែន ប៉ុន្តែ អា ការ អនុវត្ត នឹង គឺ ថា វា ខ្លាំង ស្ទើរ តែ 90% ទៅ ទៀត អា តំណែង អស់ នឹង គឺ ថា កូន អ្នក ក្រី ក្រ គ្មាន លុយ សុខ ប៉ាន់ គេ នឹង គឺ អត់ សង្ឃឹម តែ ម្ដង អញ្ចឹង ហើយ នៅ តែ ផ្ញើ វាសនា លើ ការ កាប់ អំពៅ នៅ ថៃ អី អញ្ចឹង ទៅ លូន កាត់ ចំការ មីន ឬ ក៏ ទៅ ឲ្យ ទាត់ គេ នឹង គេ បាញ់ យើង ស្លាប់ ដូច ខ្មោច ឆ្កែ ឆ្មា អី អញ្ចឹង អា នេះ ហើយ គឺ ជា ការ ធ្វើ ឲ្យ ជាតិ សាសន៍ យើង អាប់ អោន នៅ ប្រទេស បង់ក្លាដេស ហ៎ យើង មើល គេ រៀន សូត្រ ពី បទ ពិសោធន៍ នឹង គឺ អញ្ចឹង យើង គួរ តែ ធ្វើ កែ ទម្រង់ កុំ ឲ្យ មាន រឿង នឹង កើត ឡើង អី ព្រោះ និស្សិត ត វ៉ា នេះ គឺ គេ ត វ៉ា ដើម្បី ជាតិ ដើម្បី ប្រយោជន៍ របស់ និស្សិត នឹង ដើម្បី ឲ្យ និស្សិត នឹង មាន ដូច ថា ពេល ដែល រៀន ចប់ ទៅ គ្នា មាន សង្ឃឹម ហើយ ក្មេង ៗ ជំនាន់ ក្រោយ នឹង ចង់ រៀន ចូល ធ្វើ ការ រៀន ការ ទៅ បម្រើ ជាតិ ដែរ មិន អញ្ចឹង រដ្ឋាភិបាល គឺ ជា តំណែង ល្អ តើ ដើម្បី បម្រើ ជាតិ អ្នក ខ្លះ គេ ថា មិន បាច់ ចូល គណៈ បក នយោបាយ ទេ ចូល ជួយ រដ្ឋាភិបាល បម្រើ ជាតិ ឥឡូវ ទៅ ចូល គណៈ បក នយោបាយ មាន ទៅ ចូល គណៈ បក ប្រឆាំង ចូល គណៈ បក ប្រឆាំង គេ ថា ក្រុម ប្រឆាំង ផ្ដាច់ មុខ នឹង ឯង នឹង មក ធ្វើ បំផ្លាញ ជាតិ មិន អាច ធ្វើ ការ បាន ដល់ ពេល ចូល ក្នុង ជួរ រដ្ឋាភិបាល ចូល អត់ ចោះ ឥឡូវ ចូល នៅ ឯ ណា ឲ្យ ប្រជា ពលរដ្ឋ ទៅ ធ្វើ ការ នៅ កន្លែង ណា ហើយ នៅ ប្រទេស បង់ក្លាដេស ហ្នឹង គឺ វា ដូច គ្នា នឹង នយោបាយ នៅ ប្រទេស កម្ពុជា ដែរ ត្រង់ ថា ចេះ នៅ ពេល ដែល យើង បង្កើត ភាព អយុត្តិ ធម៌ សង្គម នឹង វា យូរ ពេក ប្រជា ពលរដ្ឋ ត្រាំ អត់ បាន ទេ ពេល ខ្លះ ស្ងប់ បន្តិច ទៅ ដោយ សារ តែ មិន ហ៊ាន តវ៉ា ដែល យើង បង្ក្រាប ខ្លាំង ពេក តែ ដល់ ពេល ហើយ វា ជ្រុល ពេក ចឹង ក៏ ក្រោក មក មួយ សារ ហើយ ដល់ ក្រោក ចឹង ប្រក្រាប តែ ឥឡូវ ប្រក្រាប ពេល ដែល គាត់ ទាម ទារ ឲ្យ បន្ថយ កូតា ខ្ញុំ សរសើរ ប្រទេស បង់ក្លាដេស កន្លែង នេះ ដែរតឡាកាហាក់បីដូចជាពេលខ្លះរងអតិពលនៃគេហៅអំណាចប្រជាពលរដ្ឋដែរណាបើថាពេលខ្លះដល់ពេលសម្លេងនឹងវាច្រើនពេកខ្លួនឯងអត់រួចខ្លួនឯងខ្លាចគេដុតស្ថានភាពចោលដែរណាអញ្ចឹងពេលដែលនិស្សិតចាប់ផ្ដើមតវ៉ាខ្លាំងទៅឥឡូវស្រាប់តឡាកាកំពូលសម្រេចឲ្យកាត់បន្ថយអាកូតានឹងធ្លាក់មកនៅត្រឹមតែ 7% ទេកាលមុន 56% ឥឡូវបានន័យថា 7% នឹងចែកទៅទៀតកូនកម្មាភិបាលតែ 3% កាលមុន 30% ឥឡូវទៅលាក់អស់27នៅសល់តែ3ហើយបានន័យថាទុកឲ្យ 90% ជាងសម្រាប់សាធារណជនទូទៅក៏ប៉ុន្តែហេតុអីបានជាយើងចាំបាច់ដល់តែគេតវ៉ាផ្ទុះអីអញ្ចឹងហើយយើងចាំបាច់ដោះស្រាយរឿងទាំងអស់ហ្នឹងគឺជារឿងគេហៅថាជារឿង logic តែមិនអញ្ចឹងបើអស់លោកយកដៃទៅសង្កត់ឆ្នាំងអស់លោកបង្កើតភាពអយុត្តិធម៌ថ្ងៃណាមួយវាផ្ទុះតែអញ្ចឹងតែចុះហេតុអីបានជាលោកមិនប្រហាប់ឆ្នាំងនឹងពីដើមមកអញ្ចឹងការជជែកនឹងចង់ឲ្យលោកប្រហាប់មាត់ឆ្នាំងកុំឲ្យបង្កើនអាកម្ដៅដុតឲ្យសង្កត់ប្រឹងអញ្ចឹងទៀតបាទអកូនច្រើនលោកមួងណារ៉េតលោកហ៊ីសុខសានតើបញ្ហានេះនិស្សិតខ្មែរគួរនាំគ្នាដូចថាយកគំរូឬក៏រៀនតាមបទពិសោធន៍របស់បង់ក្លាដេសហ្នឹងកម្រិតណាស់ដែរទៅបាទអឺស្បាក់អរគុណលោកសានហើយអរគុណលោកមួងណារ៉េតបានបកស្រាយយ៉ាងក្បក់ໄວឡើងជក់ចិត្តស្ដាប់តែឡើងជក់ចិត្តមែនតើអ្វីដែលខ្ញុំចង់លើកឡើងគាត់លើកអស់បានហើយបាទមុននឹងឆ្លើយសំណួរលោកសានដែរគាត់ខ្ញុំចង់ច្បិចយកបន្តិចតទៅនឹងរឿងបង់ក្លាដេសជាបទពិសោធន៍បាទក្រោយឯករាជ16ធ្នូឆ្នាំ71មកហ្នឹងគឺរដ្ឋាភិបាលបង់ក្លាដេសក្រោយសម័យឯករាជបានឯករាជ្យបាយបាយចេញពីប៉ាគីស្ថានពីឯករាជ្យពីអង់គ្លេសហ្នឹងគឺគាត់ចាប់បានបង្កើតកូតាហ្នឹងឯងហើយកូតានេះឯងគឺវាបង្កើតជាអយុត្តិធម៌គឺប៉ះពាល់ដល់បញ្ហាតពះបញ្ហាប្រយោជន៍របស់ប្រជាពលរដ្ឋជាធម្មតាប្រយោជន៍នៅក្នុងជាតិមួយគឺមានប្រយោជន៍3ធំសំខាន់ប្រយោជន៍នយោបាយប្រយោជន៍ប្រជាប្រយោជន៍ជាតិនិងប្រយោជន៍ប្រជាពលរដ្ឋអញ្ចឹងប្រយោជន៍3នេះដូចមុំចង្ក្រានអញ្ចឹងតែប្រយោជន៍ណាមួយប៉ះពាល់ហើយវាប៉ះពាល់ដល់2ទៀតហើយដូចមុំទាំង3ដូចជាចង្ក្រានបើយើងអត់មានមុំមួយទេដាក់បាយអត់បានហូបទេអញ្ចឹងបញ្ហាធំទាំងអស់ហ្នឹងនៅបងថាដែរក្រោយវាឯករាជ្យមកហ្នឹងគឺគាត់ចាប់ដើមដឹកនាំរដ្ឋនឹងចាប់ដើមមានផ្ដាច់ការមានបពុនិយមមានគ្រួសារនិយមហើយប្រព្រឹត្តអំពើពុកលួយចាំកៃលែងមែនទេហើយវាគុកសំនឹងអបកាតអកូតាហ្នឹងឯងវាកាត់ជាអយុត្តិធម៌ដល់សង្គមអញ្ចឹងពលរដ្ឋដែរគាត់វាប៉ះពាល់ដល់ប្រយោជន៍គាត់គាត់ថាគឺគាត់ជាពលរដ្ឋដែរគាត់ជាម្ចាស់ប្រទេសដែរគាត់មានអីវាទៅចាញ់ច្រាគេមែនហើយលើកឡើងហ្នឹងគឺថាគាត់បង្កើតកូតាមកសម្រាប់ពួកអ្នកតស៊ូពួកកម្មាភិបាល56% សម្រាប់ពលរដ្ឋហើយចាប់កូននឹងចៃគេប្រើពាក្យថាកូននឹងចៃរបស់កម្មាភិបាលគេទុកឲ្យ30%ហើយស្រាប់បាទឥឡូវដែលតឡាកាកពុះវាបានសម្រាប់មកនៅសក់3%ហ្នឹងគឺវាផ្សាយទៅមើលមុខតើយ៉ាងម៉េចទៅគាត់បាទប៉ិនគាត់ថាខ្ញុំចង់បញ្ញាក់ហ្នឹងថាដោយសារតែបោកនេះជាបច្ច័យដែលនាំឲ្យមានការងើបបាក់បោនៅបង់ក្លាដេសប្រហែលថ្ងៃនេះហើយបើតាមខ្ញុំមើលព័ត៌មានទឹកមីនេះគឺចំនួនសក់ដុល្លារ180000ហើយហើយចាក់ខ្លួន12500នេះឯងបាទអញ្ចឹងគឺថាវាអក្រក់ពេកធ្វើឲ្យពលរដ្ឋនឹងចាប់ដើមលើហើយតែសារបញ្ហានេះគឺខ្ញុំលើកដូចមានបញ្ហាមាន3សំខាន់ឯងប៉ះពាល់ដល់ប្រជាពលរដ្ឋប៉ះពាល់នយោបាយប៉ះពាល់ប្រជាជាតិទាំងឯងហើយយើងត្រូវចាំនៅក្នុងប្រទេសណាក៏ដោយតែកាលណាយើងធ្វើឲ្យប៉ះពាល់ដល់បច្ច័យឲ្យនាំកាត់ឲ្យមានអបពុនិយមប្រការហ្នឹងវានាំឲ្យកើតនៅហេតុតែហេតុគឺវាបាក់បោដោយសាររឿងអយុត្តិធម៌ហ្នឹងឯងអញ្ចឹងយើងត្រូវចាំថាកម្លាំងណាក៏ដោយប្រជាពលរដ្ឋត
ai quát bắt quát đập giải quát quát đừng nước bắt bao nước to và hai hai không kiệt muối cùng túc đập bánh hà nó bị tung trụ hai thoi tầm lắng nước bắt bao nước bắt bao hai chiếc thoa mà đá tầm lắng đầy nước bắt bao nó không sống cùng tu tới chiếc thoa má kia anh bánh trái kia tầm lắng cùng mùi sống thẳng ai cái kia tầm lắng giúp một chút gì sách tầm lắng ba nhiều con tay là tí pí tí bấy cái làm tay tru bừng riêng một tay cá tí bốn cam mà to cả sẽ có tí phám miên bọc chất xa xa đi tập sống tí một mối con làm một chân bánh hà đang lai các hoa dây toàn sừng cung và sân bạc co đo cầm lăng na mui đang bằng mũi đặt trong đôi tay nữa hai cầm lăng đó nhớ bạc báo cứ bay hai chiếc cứ miên thiết bờ bồi hai ở lấy được bay hai cầm lăng mũi không chồng nóng và mũi đặt trong đôi tay mới cứ bay hai bị sệt bay nhiều bọn đầy nhớ bạc báo là bằng khỏi đây này chân đầu tiên nhớ quát to quá nói sao tại vì chi thế bắn tay cầm lăng sao mặt cách bao thả báo khác bị thùng hồ trơn tới quát chặt đám phải hơn sát bay mặt kẹp hốt đó sạt tới chặt chồng được chứ xưa là ca slap bị sắt ba nhiều con này slap nó thân ca to lắm có ai chỉ câu cái sẽ co cam mà cỏ có ai chỉ câu trong lắm bao bột đấy được chứ cái nôm ai ba nhà cái ca này đi thùng xưa thằng ba nhà chân là cùng áo tụt ba nhà là chú áo và bạn đỏ sải đi luôn một đời bạn được làm thay chút thì bốn mình muốn mình bốn to sẽ tụt đó là ba nhà nên ca như ba bao chắc bạn đọc bạn chậm đó sẽ mẹ cái tôi giờ chạy một chút xưa thằng đi khu bạn đấy chỉ bắt slap ở lớn slap mà lớn bài sắp này hay chậm đặt tụt hoặc là pi con ram rồi nhà bạn được chứ ở lớn như mau biết cứ đưa ba nhà đây nơi bằng là đến khi bậc cao tăng hạ do thịt khổ sẽ bị áp bị giỏi bị chia bậc lại đại khi ông lên bên tháp kho bé bị miếng bay nên phải nhiều bay kho bị chết nên kho bị chết lại kho bị chẳng bay đến bạn mùi ná cứ đôi chân cầm chẳng được ăn thử bạn thế được chứ dương nghĩa màu sọc mai dương bình lúc sáng đó bạn xua thật ta dụ chân thì sạch dương cua tại riêng sâu đây vì tăng phát tới chia chăn tiện bật bọc nhóm nhóm mình chọn ai khơi nơi miền càng nước bạc bao rồi bọc bị chia bậc mai tu cầm lăng na cái đó trong nghĩa là cầm lăng nhưng mà mỗi tu cầm lăng cả sẽ co cả mà co cái đây cầm lăng dùng chân người còn sắp bay vào con cua điện tay cả làm cho mình trong bạc ma hơn tê được trong vậy mình tha xây cái đó đây là miền bay hà cả là tu bay hà chỉ bay hà chiết cái đó bay hà chỉ bay cái đó dùng mưa khơi tàu chứ bay đi chiếm to sai cái cùng tốt ở bên tùng chủ hay sọc máy khi bảo lòng mình tên cứ lương bay hà chỉ bảo lòng cả là chỉ những góc cứ bay hà chọn lòng đầy phí bay hà chỉ về phía quan không cao mà cao cả thò có miền ấy một là bò ấy sụp bùa có miền ấy tìm xa đây cứ quật lật bán hoặc bọc chảo lại chưa đang bán cứ tự bọc chảo này lấy cứ bánh hát và chia bọt để dương cua tại đò sai chưa cũng có tăng bánh hát tâu thế tại tục chú tới tung chỗ và chia bọt có tay ca ngư rơi bầm rai hay trong bọt đẹp tha sần cung muối tại cana dương căng tại chi choan căng tại biết mai dương miền đất thành tì nhà miền ca chi choan tì nông miền ngư miền ca rơi bầm rai hay trong lưỡi thì ho chặt dài tôi dương chậm bạch mà sai chứ mà sáu tại cái này dân vô với mà chuẩn bạch căng tại lắng mà sáu về căng tại hia tinh tam thì bạn đại dương vì ai chắc không đại dương mưu ban thế đôi khi phải chia pro tại cái này quan miên cầm nung quan miên cầm thăng là luôn cầm miên ca chư chắc quả rong thiệt ạ vô tay thua nên nên không dừng tốt á dân chi cho anh quan chắc thưa ba tôi cũng có biết các thắng còn đơn hơn còn đơn vậy còn mình khó khăn là ai vậy đi hai chân sụp máy không đây là sao bắt khi mình bật ná ta áo cô lọt máy thì mưa bạc bao ấy đôi chân lại bong thật đấy khi mình ở bên cao thì anh sang bằng lọt ấy đi khi mình bật ná lên đi vô khi phlọt chô luôn vô khi phlọt chô luôn bọc bì sao nơi trong chân cái sắp bằng mấy cái lòng cái hai hai miền ca hai chỉ bất khi ông thay cả lúc bà khi ông trời góp hai dạy sạc bằng hai phía phù nè ảnh cùi cái bài khi ông lên kia là bọn vẹn trời góp sạc tầng quý ai khi ông lên cùi bị chắc ạ ạ ây bà hai tê là chi mà tô mà đo xa xa mà kia nơi tam phơ được chụp lời mà sĩ tùng lắm được chụp xa xa kín nè chi mà tô tâm khi ông trời góp cái đàn rút khi ông ạ ây đài bây giờ dân bà ta cảm á nằm chụp lạ tình nâu và chứ mà chân ạ ạ khi ông mình chọn khơi bố rốt khám ai khô chuyên dụng của chung thì sách có chị khám ai con làm đọc vốt bập bắt cái chân ấy có chị khám ai chân sự thật dân khơi đồng bây ấy ngày đồng bây chết tới khi này hãy chắc bắt chắc bắt chắc bắt chiêm hấu sao chiêm khmer nó chiêm cho bắt bắt trong khi ai của khmer nó tự ngựa bắt bắt đấy cũng quả chiêm sủng đông bơ á à với đây các chiêm panh hà chiêm cái đói panh hà và chiêm rồi đói chiêm xét cứ panh hà chăn nặng bài nó bảo phải chiêm rồi nét na cái đói có sờ lạnh chiêm sờ lạnh tất đây bọc luôn này panh hà chăn nặng bài cứ dương sầm cảm đói dương dễ dương panh hà nơi đồng bằng tây cầu ta biết của khmer bằng má đây quả chặt rồi mà quả khoái nó tự được panh hà này hai chiêm mình trái bao của đây khoái khoái hơn ai đánh từ nia kia mà được ok có đi hay cho mình chơi đó đôi cô đó thắng ai đánh hàng hàng tiền lôi hàng tiền kia đấy cái là tụ âm ấy mình phải đặt hai là tụ ấy đấy đại có đau của mẫu lôi nhất đấy bà tao tiền lôi mà đòi tiền bà tiền lôi bằng phải tiền kia càng này càng được đôi khi chúng ta tham panh hà chết panh hà phải chia bớt cứ đương chăn bài giống tới tại đọc sai nền tên cùng áo bên cầm hàng phải chia bớt hai người bảo bảo được khi ông trump lên bị sâu bị muốn nó tha riêng phải chia bớt đọc hai ba cua tại do chúng ta hai sọc mai đi nhưng mình trong tận đâu tận đó tận tây tận tây đôi chị bong phải đây đôi chị không biết đôi chị tây xây đi bao nhiêu dân cua để mưa tận nên mưa tận hay khi mình chồng tôi đi thoa mà đá là không cá đất non mà rốt dân bay chạy bằng tây là không cá đất non nó đi chạy cho nhiều tiền một thêm muối mình tây là dỗ bài
មន្ត្រីនយោបាយគឺយើងគិតត្រឹមពីនយោបាយរដ្ឋមន្ត្រីឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីរដ្ឋលេខាធិការនយោបាយលេខាធិការទាំងទាំងនេះជាមន្ត្រីគ្រប់ខណ្ឌនយោបាយហើយតំណែងនយោបាយអស់ទាំងនេះគឺបាត់បង់ទៅវិញនៅជ័យបាក់របស់ខ្លួនចាញ់ឆ្នោតហើយមានបាក់ថ្មីមកចំនួនដឹកនាំរដ្ឋាភិបាលអញ្ចឹងអត់ទោសម្លេចទេប៉ុន្តែអ្វីគឺតំណែងទៅគឺតំណែងមន្ត្រីរាជការសិវិលដែលគាត់មានគ្រប់ខណ្ឌធ្វើការរហូតដល់គាត់រត់ត្រែហើយពេលគាត់រត់ត្រែទៅចូលនិវត្តទៅគាត់មានបាក់សោធននិវត្តប៉ុន្តែនៅក្នុងកម្ពុជាយើងមើលខ្ញុំលើកទៅក្នុងគ្រប់ខណ្ឌមន្ត្រីរាជការសិវិលទេតោះតែយើងចូលបាក់កណ្ដាលអាជ្ញាបានមានសង្ជាមន្ត្រីរាជការជាបទពិសោធន៍ខ្ញុំខ្លួនឯងតខ្ញុំធ្លាប់សាក់លបងដាក់ពាក្យប្រឡងចូលភូមិមិនរដ្ឋបាលហើយនឹងធ្លាប់ធេញពាក្យត្រៀមប្រឡងចូលមេធាវីទៀតប៉ុន្តែទីខ្ញុំខ្ញុំបរាជ័យដោយសារខ្ញុំនៅក្នុងបកប្រឆាំងខ្ញុំបកប្រឆាំងគឺគ្មានសង្ឃឹមនឹងជាប់ទេដូច្នេះអ្នកដែលក្នុងនោះអាយុបោះគឺជាប់អស់ហើយអាយុមិនអត់សង្ឃឹមទេដូច្នេះហើយឲ្យខ្ញុំបោះបង់ចោលនិន្នាការនឹងមនុស្សគមជាក្នុងក្របខណ្ឌគណៈបកប្រឆាំងទៅដើម្បីបានដើម្បីបានចូលនៅក្នុងបកកណ្ដាលអំណាចហើយដើម្បីបានទៅជាប់សាលាភូមិមិនរដ្ឋបាលឬក៏ជាប់ជាមេចូលវគ្គមនុស្សម្ដងវិជ្ជាជីវៈមេធាវីយ៉ាងម៉េចដូច្នេះនេះជាបទពិសោធន៍យើងមើលបើខ្ញុំចូលទៅក្នុងស្ថាប័នរដ្ឋយើងមើលបើនេះគឺមានបាក់ពួកនិយមច្រើនណាស់ទោះបីយើងមិនមានការកំណត់កូតាដូចនៅក្នុងបងប្រឡែកគេប៉ុន្មានប៉ុន្តែយើងធ្វើវាច្រើនមែនទេឥឡូវខ្ញុំលើកបទពិសោធន៍មួយដែលខ្ញុំធ្លាប់កាលតែខ្ញុំទៅធ្វើការខ្ញុំបានចូលទៅកាលនៅក្នុងក្រសួងនេះប៉ុន្តែអ្វីដែលខ្ញុំធ្លាប់ធ្វើជាអគ្គលេខាធិការរងរដ្ឋសភាហើយក្នុងអគ្គលេខាធិការរងរដ្ឋសភានោះគេផ្ដល់សិទ្ធឲ្យខ្ញុំនឹងមើលការខុសត្រូវ3ស្ថាប័នស្ថាប័នទី1គឺស្ថាប័នស្រាវជ្រាវដែលស្ថាប័ននេះមានឋានៈស្មារតីអគ្គនាយកដ្ឋានស្ថាប័នទី2គឺនាយកដ្ឋានព័ត៌មានទី3គឺនាយកដ្ឋានស្រាវជ្រាវច្បាប់ពេលដែលខ្ញុំចូលទៅក្នុងស្ថាប័នទាំងអស់នោះខ្ញុំបានហៅផ្នែកដឹកនាំនៃស្ថាប័នទាំង3ជួបខ្ញុំម្ដងមួយម្ដងមួយដើម្បីខ្ញុំសួរនាំពីផលប៉ះពាល់អំពីផលបាបនេះដើម្បីខ្ញុំដឹងពីបញ្ហាទាំងអស់ប៉ុន្តែនៅក្នុងស្ថាប័ននីមួយៗនេះឥឡូវខ្ញុំសូមនិយាយរឿងទីចាស់បាទខ្ញុំចង់ក្នុងស្ថាប័នមួយមានបុគ្គលិកក្នុងស្ថាប័នមួយមានតិចពី75ទៅ110អ្នកទេបាទប៉ុន្តែអ្នកដែលមានសមត្ថភាពធ្វើការគាត់ថាអាចធ្វើការបានបើបោធ្វើការប្រចាំថ្ងៃមានយ៉ាងច្រើន15ទៅ20អ្នកទេនេះប្រធានស្ថាប័នទាំង3ហ្នឹងគាត់ប្រាប់ខ្ញុំបាទហើយគាត់ថាចុះមានផលវិបាកអីគាត់ថាអើយបងអើយគឺថាទូការគេកូនអ្នកនេះខ្សែអ្នកនោះគេទៅថ្ងៃមុនសោះទៅរៀនចប់សោះឥឡូវមកគេមានតំណែងទូរនីតិឡើងធំយ៉ាងទៅគេមានគិតក្របខណ្ឌខ្ញុំជាក្របខណ្ឌចាស់អីក្របខណ្ឌគេមួយខ្ញុំនៅតែក្របខណ្ឌកខ្ញុំនៅតែក្របខណ្ឌកគេឡើងមកគេក្របខណ្ឌកហើយគេមានមុខងារមានតំណែងទូរនីតិក្នុងជាអនុប្រធានយុវឋានជាប្រធានការអាឡៃហ្វាយហ្នឹងហើយសិតតប៉ះពួកក្នុងទាំងអស់ដូចជាខ្ញុំគិតថាបើបានខ្ញុំរកវិធីមួយខ្ញុំថាឥឡូវខ្ញុំធ្វើវេទិកាសាធារណៈមួយនៅក្នុងរដ្ឋសភាមកខ្ញុំឲ្យយុវជនអន្តរជាតិទាំង3ហ្នឹងក៏មន្ត្រីការទាំង3សាមញ្ញជុំគ្នាហើយគាត់ឡើងសម្ដែងមកទេបាទតែខ្ញុំធ្វើបាទខ្ញុំអត់ខ្វល់ខ្ញុំហៅខ្លួនគាត់ឡើងសម្ដែងទេបានសម្ដែងមតិតាំងពីមន្ត្រីរាជការសម័យរហូតដល់ឋានៈជាអគ្គនាយករដ្ឋលើតែរឿងបញ្ហាបាក់ពួកនិយមគ្រួសារនិយមតទៅបងបានចាប់ដើមមានការប្រឡងបដូរក្របខណ្ឌហើយពេលនោះអត់ខ្ញុំមិនចង់ឲ្យមន្ត្រីរាជការនៅស្រុកជាតិនៅគុំរបស់ខ្ញុំបាទខ្ញុំនេះហើយជាអ្នកចេញវិញ្ញាសាហើយនឹងជាអ្នកកែវិញ្ញាសាដែលបងប្អូនបានប្រឡងបដូរក្របខណ្ឌឯណាខ្លះមានវាសនាបានបដូរក្របខណ្ឌពីក្រមខណ្ឌកមកក្របខណ្ឌកតាមបំណងរបស់ខ្លួនបាទតែខ្ញុំធ្វើរឿងពីរហ្នឹងកាលហ្នឹងបាទជោគជ័យបានរឿងពីរដែរតាអូវាយកទីធ្លាប់បង្កប់ប្រកាសថាឆៃសំឋានបកប្រចាំមានសម្លេង A15 សម្លេងរដ្ឋសភាបងកាលឯដំសិនឆៃគាត់ក៏លុបរឿងអគ្គរងម្នាក់គាត់ឈ្មោះលោកមិត្តកេរ្តិ៍ហើយគាត់ជាអតីតអគ្គនាយកនៃអគ្គនាយកឋានក្រាញ់វត្ថុរបស់គាត់នោះគាត់ដាក់កូនភាសាកូនបកកើតគាត់ទីនោះច្រើនទេអញ្ចឹងពេលហ្នឹងគឺខ្ញុំធ្វើរឿងនឹងពីរបាទបាទសំដាយមតិសាធារណៈបង្កើតវិធានការសាធារណៈបំទីឆ្កានៅក្នុងរដ្ឋសភាហើយឲ្យមានការប្រឡងបដូរក្របខណ្ឌឲ្យខ្ញុំទៅគេចាត់តាំងឲ្យធ្វើជាអ្នកចេញវិញ្ញាសាហើយអ្នកកែវិញ្ញាសាហើយវិញ្ញាសាខាងខ្ញុំចេញរដ្ឋធម្មនុញ្ញយកចេញពីច្បាប់សកម្មកម្មតីនៃការរដ្ឋសភាហើយនឹងលក្ខណ្ឌបំពេញក្នុងរដ្ឋសភាពេលនេះសិតអត់ពេលនោះគឺមិនដេកឯងគាត់ចេះច្រើនគាត់អាចយកដឹងច្រើនគាត់ប្រឡងជាប់ច្រើនអស់លោកគាត់ខាងច្រើនណាស់ពេលដូច្នេះនេះខ្ញុំក៏ចង់យកបទពិសោធន៍របស់នឹងថានេះគឺរឿងអយុត្តិធម៌ព្រោះគាត់លើកអយុត្តិធម៌គាត់ថាអ្នកខ្លះទៅមិនចប់មកព្រៀនចំណាស់នឹងមានឋានៈគាត់នៅរាជការជាមន្ត្រីបុគ្គលិកធម្មតាជាដេកការធម្មតាហើយគាត់ដឹងថាគាត់ប្រកាន់ជាក្របខណ្ឌអីហើយគាត់មានឋានៈបរិស័ទអីហើយក្នុងឋានៈអីទេពីព្រោះក្នុងក្របខណ្ឌមន្ត្រីការមានក្របខណ្ឌមានឋានៈរាសាហើយនឹងបែងចែកជាថ្នាក់ទៅទៀតដូច្នេះឧទាហរណ៍ថាក្របខណ្ឌទីបែងចែកជាក្របខណ្ឌកក្របខណ្ឌខក្របខណ្ឌកយ៉ាងដូចហើយក្នុងក្របខណ្ឌនីមួយៗទីបែងចែកជា3ទៀតឋានៈរាសាក1ក2ក3ហើយក្នុងកនីមួយៗក1ក2បែងចែកជាថ្នាក់ទៅទៀតដូច្នេះមន្ត្រីការនេះគាត់ថាគាត់នៅតែក1គាត់នៅតែខ1ខ1នៅខ1 11ខ1 12គេថាគាត់នៅតែក្របខណ្ឌនឹងហើយថ្នាក់គាត់នៅមិនអត់មានឋានៈរាសាអីឡើយទេហើយតាមច្បាប់យើងថាមួយឆ្នាំ2ឆ្នាំឡើងមួយឆ្នាំ1ឆ្នាំឡើងមួយឆ្នាំបាទហើយអាចនិយាយថាដាក់អត់ក៏ប៉ុន្តែវាមានបញ្ហាយុតិធម៌របស់ខ្ញុំដូចខ្ញុំគិតថាបើខ្មែរវាលើសលុបខ្ញុំមិនហ៊ានថាវាប្រដៅទៅដល់បងប្អូនតែគាត់ថាយើងតែមានកូតាប៉ុន្តែយើងវាអាចអនុវត្តដូចតែហើយក្នុងស្ថានភាពទីមួយដល់តែយើងនឹងចូលដល់បកកណ្ដាលចូលបកកណ្ដាលណាហើយក្នុងបកកណ្ដាលហ្នឹងបើយើងអត់ផ្សារផងបានក៏នឹងទៅជាការផងដែរតែ
tay bởi dương miên sai nên cái lỗi chị tới bạn dương miên ở các căn tới chị tu để đi và thiên ca ở lại dạng được thiên ca ở lại và thiên thiên dục tham được thiên dục tham đây không hai dạng vậy được chưa đấy bây giờ hiểu được không chắc không dễ không có khăn thấy ca xì vấn lên cho dễ không có khăn tầm này ở vô ba ấy chắc đi ra để khai cả các căn bạn dương được mấy ca xì vấn này được chắc không có thật bạn ăn sai qua nhà hàng thế để cái lỗi lỡ cái tâm tay tay ông bạn vô làm tay mày phong thì muốn có khăn thấy ca xì vấn cứ không tầm tay ra để khai cả mà nhẹ đi cô biết thằng nào cái thằng bán coi chưa ra được hàng cả tháng ấy trời bóc bằng đâu thì chưa được xuống đất nó để làm cây trả lời cái mấy cái tay nó đọc bắt đi vô làm cây đó tại vì ôm cái bàn vô làm cây với bàn bắn hai quả thang vô làm cây với bàn gì thằng mấy thang tay anh tăng ôm có chịu bắt vô làm đấy tầm mấy phần sức thiết ca nghi chắc biết đấy thang tầm lon nó sẽ thang bắn nó đất nó để làm thì ca nâng làm cây âm biết gì vậy không sợ bài ơi bắt đơn đoạn bàn hai bàn lan được không bàn đo là sẽ thang bắn âm biết đó là ôm bắt đi vô làm cây à lấy những cái người dân chặt đi rồi chẳng vậy đâu chơi bài ô hồ sơ được bạn này bạn bạn gọi biết bao sầm nuôi luôn sao đó ta ở dụng bị chôn nên gọi là sát dân do cùng lưu ta bây giờ chia đây là bom hả đấy nhóm mình lướt tất chất ai qua từ nước bắc bao và khăn là khăn và bao chẳng thế ai qua cùng lắng thân xa nó mà kêu càng càng sầm lặng lên gì tâm tay trong lướt chất ai qua dụng bị chôn nhớ mi chôn luôn tam ra nhiều bài hai nhóm không mình sầm bài chẳng nên khinh khinh kêu họ miền ở bình đất nam muốn mà vậy cao cao kia vì muốn cái đó mà tham mình biết rằng tay chỉ dùng áo rút từ há mà áo dễ nhiều bài không sợ lại à lấy một chân mình đất nam mới ham ra thì sắp nâng bay luôn người có cùng cái đường nhiều bài hai tay ban dân lực cái sản bài nên ấy cái có nhiều bài tam cơ sản lực mà kia bài lý có tham mình sầm nhiều bài đôi sầm máu lần tô tam rằng ắt thôi nhiều bài tôi miễn là sạc xong đi chân ấy cái có những thời ca thơ nhiều bài xong bây giờ dân tiền nét rất mà tốt đó có những thời thơ nhiều bài đây là mấy bàn mấy tập môi bàn họ môi bàn trở những kì ấy có nhiều bài có đã bị viết nhiều bài bị bài thay cái cầm rắc đi cầm rắc đúng từ cứ thì dân ham muốn làm lại cái đường nhiều bài à lúc chúng được bọc bị sao lên không một tên pi để kiếm pro ban từ điểm số khác một tí lúc cứ đây là món nâng check không check sau khi nào check nâng một tên là món à là món cứ bộ loại kê tơ tài cao sắp phẩm bấy cao sắp phẩm bốn phẩm này khó khói nguyên này dùng bài bạn đang muốn là cái khó bán thì bạn chạm đám kết vì thằng hai ấy xong kìa lô lô ti môi nâng lô ti pi bằng cao loan bài bà tè là mỏng nét này dùng bài là mỏng hai cầm khóc trong cái cứ lơ lô khi thuê đây mà mẹ thì chung chết là mỏng thì chung chết ổ trí nữa ai mà thư chạy tài cao lấy hết đất nóng tài cao bằng cao lại miếng xong kìa lô ti pi đào xa cao nâng bộ loại là mỏng kì kết thá thì dùng bài tục ai nhắc này dùng bài đọc sài nhận nhiều bài chỉ chết đọc sai nhưng nhiều bài dương phô loát dương chỉ kêu mà riêng dương chỉ dùng bài chôn dương chỉ sắp dương chỉ đại chấm luôn cái tỷ lương rô si lương riêng sâu lương tạ lương cái tật tục lương nhiều bài cái tật mà bây giờ nhận nhiều bài tiền mà tên thân hạ ngọt đang ngọt là ngọt riêng trong khối cái thứ là nước cái thứ là không trong chiếc xe ai mà thôi chụp ăn thì cá đây là món khách bằng cách là miếng sừng kêu luôn thì bia chắc vì pê nó máu chứ máu cái sáu cứ kê khoa khoai cứ cái thời lướt chết ao dùng bài chôn nên thì sắp kê thì dễ lương nhiều bài cướp được các khoa trong mặt phô loát à là bóc chặt đâm kết cu đưa người vô bài chặt thì bên đó cái mình phát áo cái mình nhau việt nam là bóc kế nâng việt nam và tên kia kế từ lơ nhận vô bài được gì được khác trong lớp tự chất cô đọc bài thì mình đang khá số bài vô bị chôn thì sao thằng hóa chô đưa bài bàn sạc cắn nếu không ca tam đang cách ca vô bài chỉ sát ca sầm rách nâng ca thừa bài vui được bỏ được bài tì pro dương chỉ vô bị chôn dương miên ati pro dương miên chủng luôn cha anh kim vây na na thằng hóa hai nơi cam vị chi vô bị chôn đại miên là vô chỉ lo pì pì đọc bằng bảy tới sáu sắp đấy đại thử nâng vô mình lấy vô bị chôn đại đại không tôi vô bài chiếc bàn cái ai người dùng lấy vô bị chôn tha chia bỏ lọt đưa sạch thấy nơi lưu đi ca hỡi đại viên là giúp bị đọc bằng bảy sáng sắp dân viên chỉ lọt bị sáng sắp bay kia rồi hai bậc chất mà giúp khổ to khổ sáng sắp cho mà khổ mò đo cầu ngay cầu ngán dân viên là chất sắp kia rồi chân chồng đuôi nhân cha mà hai bậc cana dân giúp bị chôn nhớ nghĩ nghĩ tới tháng lá rồi bỏ nghĩ tới tháng này đối chất bao là tham bị bao nghĩ tới chuyện hai dân mình quên chất dịch hai to qua dịch hai cây nông bộ được khám bác đó sai bài nhà chết mà dân bản đối chất dân thể chưa đúng bài ban sạch cam không ca kết cư luôn người dân bản ấy lương bài nhà mới chết lên trên nơi lương nơi tây cao này bao giúp bị chôn nên sẽ quả sầm tay mà tây hứa thì chắc có đặt tốt dân thể lớn tinh chất quá vô gặp quá thắng những quanh hàng trên mua chơi pin và các cá nhân trên mua đặc quá thế hứa thì dân tự chạy chặt quá giúp bị chơi miên sắt sầm này mà tệ được nhé xong công thưa ấy công do giúp bị chơi kia sầm tay hãy thử sắp xa spain vô thả thì nuôi giúp bị chơi trong bàn ấy giúp bị chơi tơi cả ấy nên giúp bị chơi cho cái đấy công do này sai được không sai chắc tục cả bộ sai đúng không thà sắt tay chỉ cần xong rương lục hôn sáng có thà nè lại bộ sai rương quanh hàng clbc ấy nó cứ thà sắt tay chỉ nên xong rương bà được chưa thử để chặt với thiên cả hãy đặt tô chia tệ parama thay được tiền bà ta hình xong rương ấy của má cha dân lên mà tệ nít dân trong ấy biết làm là thiệt ông áo bắt bóng đầy thi bao nhiêu khai bao nhiêu tay và tê chật hàng anh không đấy chút bà sinh chật ca phong liệt tập phong phèn na mùi thoại bắt bóng tất đầy bao nhiêu ta là nãy là tôi có thử xong bây giờ quát nhé quát không thể nào chi này vô đồng tới nó quát phong sẽ cho thang quát cả đây năm hà chiến hay đặt đại đây cầm gì cổ cả sam sai và muốn ai quát tình thua có thử vậy miếng ca tập thua không tới sắp tới mà đâu tôi bắt cái mình toan cái đó dân chỉ khmer tất đây mà khmer ba mà thì dễ lo chuyện à mình giấy lo chứ anh giấy chân mắt mà cắt từng hết ca thì ấy mà bộ đoạn được từ to quá mà chung ra mà chung từ anh xong chứ mấy đứa con tôi có thời đấy giờ mới bật tên chụp bông bật tên rồi si bật tên bây giờ luôn cổ đây mặt bông tất đây bây giờ luôn tên bông chụp bông mặt bông tất đây từ rồi si
ប៉ុន្តែខ្ញុំមិនគាំទ្របកសុខឆ្នាំនោះគេតែទៀមទាគេតែចាប់ប្រកាសជាបកគេមិនថាកម្មាភិបាលគេឡើយហើយយើងទៅប្រើពាក្យមិនលើកទឹកចិត្តពលរដ្ឋខ្លួនឯងហើយបច្ចេកកម្មពលរដ្ឋឯងប្រទៀបថប់ខ្ញុំថាជាបកឡាយដូចអត់មានវិធានការសំរឿងទេមានតែខកការបញ្ចេញមានតែកម្លាំងជាតិណាការដឹកនាំមកគាត់សម្ដែងខុសបំផ្លំបំផ្លាញផ្លំគឺនឹងថាហៅជាតិដូច្នេះខ្ញុំនៅតែទទួលយកទឹកចិត្តឲ្យជាតិយុវជនទេត្រូវចូលរួមតាមដាន
នឹងការជីកប្រតិភពនងដែរមើលវាមិនដូច្នេះអត់មានអត់មានការសំរឿងទេអត់មានការសំការជាយល់ខុសមែនតើហើយខ្ញុំនៅទទួលដល់នយោរដ្ឋតីបច្ចុប្បន្ននេះខ្ញុំទទួលស្គាល់លោកខ្ញុំចាត់ទុកលោកជានយោរដ្ឋតីទទួលស្គាល់លោកជានយោរដ្ឋតីហើយខ្ញុំតែងតែមើលឃើញគាត់ចំណុចប្រសើរជាអ្នកដតីដែលខ្ញុំគិតថាគាត់មានភាពយូនិកគាត់ទទួលការអប់រំបានខ្ពស់ជាងឪពុកណាមានកម្រិតអប់រំខ្ពស់ជាងឪពុកហើយមករៀននៅបរទេសចឹងសង្ឃឹមថាគាត់ធ្វើខ្លួនឯងហ៊ុនម៉ាណែតជាហ៊ុនម៉ាណែតកុំឲ្យធ្វើហ៊ុនម៉ាណែតចឹងតែជាកូនអតីតនាយករដ្ឋមន្ត្រីនេះក៏ខ្ញុំដែរខ្ញុំមើលឃើញគាត់ផ្សេងទាំងឯងដូច្នេះប៉ុន្តែម៉ាណែតនេះខ្ញុំមិនចង់និយាយរឿងចេញសារពំរាមអ្នកណាមួយដើម្បីបាតកម្មរឿងសេដ្ឋកិច្ចក្រៅប្រព័ន្ធអីនោះធ្វើនេះគឺនាយករដ្ឋមន្ត្រីអន់ជាងគេនៅលោកតែម្ដងខ្លួនជានាយករដ្ឋមន្ត្រីត្រូវចាំថាមានអំណាចទាំងយោធាមានអំណាចទាំងរដ្ឋបាលហើយត្រូវចាំរដ្ឋមួយដែលគេដឹកនាំបើចំណុចណាមួយដែលរដ្ឋយើងខ្សោយយើងអាចប្រើកម្លាំងរដ្ឋខ្លាំងយើងប្រើច្បាប់ចុះហេតុអីយើងទៅប្រើអញ្ចឹងអញ្ចឹងខ្ញុំមិនដឹងថាទីប្រឹក្សាណាមួយដែលឲ្យនាយករដ្ឋមន្ត្រីយើងបាច់បាញ់ចេញសារតែពីកបែបនេះអត់មែនទេហើយធ្វើឲ្យខ្លួនឯងគេមើលមកជានាយករដ្ឋរបស់អង្គគេនៅលើលោកបាទចឹងព្យាយាមអភិវឌ្ឍខ្លួនឯងទៅខ្លួនឯងមានភាពយូនិកមានភាពយូនិកគួរតែប្រើភាពយូនិករបស់ខ្លួននេះភាពអត់ឯងនេះឲ្យធ្វើជានាយករដ្ឋមន្ត្រីមួយដែលប្រសើរខំប្រដៅចិត្តប្រចាំជីវិតគ្មានណាគេចង់ទៅខាងលោកទេបាទអរគុណច្រើនលោកហ៊ីងសុខសាន្តលោកមុកណារ៉េតបាទមុននឹងលាគ្នាសូមសួរលោកមួយសំណួរបាទចុងក្រោយលោកនឹងស្រាប់ហើយថាក្រៅពីការរៀបចំដូចនៅប្រទេសកម្ពុជាអញ្ចឹងក្រៅពីការរៀបចំសាច់ញាតិឲ្យកាន់តំណែងធំៗក្នុងជួររដ្ឋាភិបាលជួរបកក៏ដោយគេក៏ឃើញថាក្រុមគ្រួសារលោកហ៊ុនសែនគឺថាកាន់មុខចំនួនធំៗណាស់នៅក្នុងប្រទេសកម្ពុជាសូមបីតកូនស្រីរបស់គាត់នឹងកាន់ផ្ដាច់អស់ទៅហើយទៅលើមុខចំនួនធំៗដោយ Global Witness បានរៀបរាប់កន្លងមកមុននឹងមានការសម្លាប់លោកបណ្ឌិតកែមលីអញ្ចឹងគឺថារបាយការណ៍ពាក់ព័ន្ធទៅនឹងអាណាចក្រនៃគ្រួសារតកូលហ៊ុនគឺថាអ្នកស្រីហ៊ុនម៉ាណែតនឹងកាន់កម្មសិទ្ធិផ្ដាច់មុខចង់បានដីអុកញ៉ាណាគឺថាបានភ្លាមក្រុមហ៊ុនណាក៏ដោយគឺអ្នកស្រីគ្រប់គ្រងទាំងអស់ហើយបើលោកហ៊ុនតូវិញក្មួយរបស់គាត់វិញគឺថាល្បីល្បាញខាងការលាងលុយកខ្វក់ខាងការបើកបន្លំល្បាញល្បែងកាស៊ីណូអនឡាញអីចឹងទៅអញ្ចឹងដូចថាគ្រួសាររបស់គាត់នឹងគឺថាពោពេញទៅដោយអ្នកដែលរកស៊ីហាក់បីដូចជាមិនមានការចុះផ្សាយល្អល្អពីស្ថាប័នសារព័ត៌មានអន្តរជាតិនិងអង្គការអន្តរជាតិទេចំពោះបញ្ហាទាំងអស់នេះតើកាតព្វកិច្ចរបស់ពលរដ្ឋខ្មែរដែលត្រូវតែដឹងដែរត្រូវតែនិយាយដែរទៅលើបញ្ហានេះថាតើវាមានកម្រិតត្រឹមប៉ុណ្ណាតើទៅលោកមូនរ៉េតអរគុណលោកសាលាហើយអរគុណលោកហេងសុខសានដែរដែលបានផ្ដល់ព័ត៌មានយ៉ាងជក់ចិត្តដែរតកតងនឹងរឿងផ្ទៃក្នុងនៅក្នុងមន្ត្រីរាជការខ្ញុំជឿថាគ្មានណាអាចនឹងរៀបរាប់រឿងនេះប្រសើរជាងលោកទេព្រោះបានធ្វើការនៅក្នុងប្រព័ន្ធហ្នឹងហើយជឿថាបងប្អូនយើងក៏បានជ្រាបច្រើនរឿងហ្នឹងតកតងនឹងតែបប្រតិបត្តិនៅប្រទេសកម្ពុជានៅក្នុងការដែលរបៀបដឹកនាំរដ្ឋអ្នកមានគ្រួសារបពុះនឹងគឺថាចងជាបណ្ដាញតឡងដងស្នែងគឺថាជាបៀរៀបចំកសាងជាអាណាចក្រមួយដែលជាបង្ហាញឲ្យឃើញច្បាស់នៅក្នុងផ្នែកដែលគ្មានការបកាយបានគឺជាប្រទេសដឹកនាំដោយគ្រួសារមិនមែនជាប្រទេសដែលដឹកនាំដោយប្រព័ន្ធដឹកនាំរដ្ឋសម្រាប់ពលរដ្ឋទាំងអស់គ្នាដូច្នេះយើងដឹងហើយនៅក្នុងរបៀបដឹកនាំដោយគ្រួសារទោះជាក្នុងរបបរស៊ីក៏យើងមិនអាចរីកចម្រើនទៅឆ្ងាយដែរយើងមើលតែអញ្ចេះតើមានប្រទេសប្រមាណនៅលើពិភពលោកជាពិសេសខាងផ្នែកវិនិយោគគេចង់មករស៊ីជាមួយយើងយើងមើលនៅពេលដែលឃើញប្រព័ន្ធពុករលួយប្រព័ន្ធតឡាការប្រព័ន្ធបោះឆ្នោតប្រព័ន្ធគ្រួសារបពុនិយមប្រព័ន្ធលៀងលុយកខ្វក់ដែលយើងជាប់លំដាប់ថ្នាក់អាក្រក់ទាំងអស់ហ្នឹងគឺកើតមកដោយសារពីបណ្ដាញគ្រួសារបពុនិយមទេយើងក៏បន្ទោសថាមកពីដូចថារឿងអ្វីផ្សេងក្រៅពីហ្នឹងព្រោះដោយសារអីអាបពុនិយមគ្រួសារនិយមហ្នឹងវាធ្វើឲ្យអ្វីទាំងអស់ហ្នឹងคล้ายទៅជារឿងដោះស្នំមិនអាចទៅយកអីដោះខាត់អីណាដោះក្អែលអីលៀងខ្លួនឆ្លោះកញ្ចក់អីទេអស់លោកកញ្ចក់ហ្នឹងលៀងទឹកអាស៊ីតទៀតឬក៏អូសវ៉ែលទៀតក៏វាអត់ជ្រះទៅណាដែរព្រោះអ្វីហ្នឹងវាជាគេហៅរោគមហារីកលោករោគមហារីកយើងអត់អាចទៅលៀងសម្អាតខ្លួនហ្នឹងដើម្បីឲ្យយើងមើលទៅស្អាតទេវាអត់មានទេគឺត្រូវការព្យាបាលត្រូវការវះកាត់ត្រូវការដោះដូរជាទូទៅគឺវាត្រូវតែធ្វើអញ្ចឹងតែអ្វីដែលយើងធ្វើនេះគឺធ្វើឲ្យប្រព័ន្ធដឹកនាំរដ្ឋយើងមើលពីខាងក្រៅមកគឺអត់ល្អមើលទេប៉ុន្តែខាងក្នុងគឺល្អមើលមែនទែនគេរៀបចំកូនអុកញ៉ាមន្ត្រីរាជការណាឲ្យកាន់តំណែងធំតារាចម្រៀងណាយកមកអមលើកតំណែងទូនីតិហ្នឹងទៅហាយហោមហាយអើគ្រប់រឿងទាំងអស់សុទ្ធតែជាសេណារីយ៉ូនៃការរៀបចំទេបើមិនជាអស់លោកដឹកនាំប្រទេសតាមបែបត្រឹមត្រូវអត់ចាំបាច់ត្រូវរមន្ត្រីឬក៏អ្នកចម្រៀងតារាឬក៏មន្ត្រីគណៈបកប្រឆាំងណាដែលជាឱកាសនិយមហ្នឹងយកមកចោះចូលសុំទោសឬក៏អីដើម្បីមកសម្ញែងថា
ការដឹកនាំប្រទេសថាអីអញ្ចឹងអត់ចាំបាច់អញ្ចឹងឯងខ្ញុំចង់និយាយថាស្រាឆ្ងាញ់អត់ចាំបាច់បិទស្លាកអីគេហិចទៅរកដល់កន្លែងលក់ទោះជាតូចជាអីអញ្ចឹងក៏នៅតែទៅតាមប៉ុន្តែយើងអត់ឆ្ងាញ់ទេយើងចាប់ដើមប្រឡប់ឲ្យគេថាឆ្ងាញ់ហើយនាំគ្នាផឹកសម័យខ្មែរក្រហមក៏អញ្ចឹងដែរលោកសាដាចាំហើយប្រតិថាលោកសាដានៅក្មេងផ្ទៃក៏ប៉ុន្តែយើងអានប្រវត្តិសាស្ត្រទៅក៏យើងដឹងដែរពេលដែលខ្មែរក្រហមសម្លាប់រង្គាលខ្លាំងវិធីដែលធ្វើឲ្យប្រជាពលរដ្ឋមិនអាចក្រោកតវ៉ាបានគឺសារគម្រាមកំហែងឲ្យកាន់តែសន្ធាប់ហើយនឹងការលើកឲ្យកាន់តំណែងទូនីតិដើម្បីឲ្យអ្នកនោះអញចូលគឺថាលើកឲ្យធ្វើនេះធ្វើនោះទាំងខ្លួនឯងអត់ចេះអីសោះហើយចេះតែតវ៉ាឲ្យខ្ពស់ហើយនឹងឲ្យគេលើកថាយើងនឹងអស្ចារ្យនឹងឲ្យថាគឺថានិយាយទៅលែងចង់បានធនធានមនុស្សឯងគេរកមនុស្សដែលមានធនធានសាហាវមនុស្សដែលកាចមនុស្សដែលខកខើមនុស្សដែលហ៊ានបតិចផ្ដាសាគ្នាមនុស្សដែលយកអារឿងស្រាប់ខោស្រាប់អាវនៅលើប្រព័ន្ធមីឌៀផ្សព្វផ្សាយឯនោះដើម្បីបិយបហាក្រុមម្ខាងទៀតគឺថាគេជួលអ្នកទាំងអស់នោះដើម្បីបង្កើតឲ្យមានរូបភាពមួយថាគឺនិយាយទៅគេលែងដោះស្រាយរឿងហ្នឹងឯងគេចាប់ផ្ដើមអង្គុយចាក់ជើងថ្មិញអង្គុយមើលយើងខំគ្នាហើយគេជួលអ្នកទាំងអស់នោះគឺថាឲ្យយើងឆ្លោះគ្នាទៅអាបញ្ហាហ្នឹងកាន់តែកើនឡើងអាជីវិតយើងក៏កាន់តែអាក្រក់ហើយដល់ពេលអ្នកបាត់ប្រយោជន៍គឺប្រជាពលរដ្ឋស្លូតត្រង់17លានអ្នករួមទាំងក្រុមគ្រួសាររបស់អ្នកកម្មាណាចសប្តាហ៍ថ្ងៃខ្ញុំមិនជឿថាមានទាំងអស់គ្នាវានៅតែមានក្រីក្រកសិករអីខ្វះខាតអ្នកខ្លះតរស៊ីនៅថៃធ្វើលក់ពលកម្មដូចតែគ្នាប៉ុន្តែអ្វីដែលខាតជាតិធំបំផុតនៅក្នុងប្រព័ន្ធដឹកនាំរដ្ឋបែបនេះគឺអីយើងបាត់បង់កិត្យានុភាពជាតិនិងការទុកចិត្តពីការវិនិយោគពីបរទេសដើម្បីឲ្យជឿជាក់ប្រព័ន្ធយើងអញ្ចឹងយើងនាំគ្នាវល់វល់តែក្នុងប្រទេសយើងយើងទៅសាច់គប់តាបានត្រឹមយ៉ាងច្រើនចិនឬក៏វៀតណាមឬក៏ប្រទេសអីក្បែរខាងគ្នាឥឡូវហ្នឹងវល់ទៅមកអត់អាចទៅណាឆ្ងាយនៅតំបន់ត្រីកោនជាមួយខ្មែរថៃឬខ្មែរឡាវអីចឹងវៀតណាមអីចឹងទៅព្រោះយើងអត់អាចទៅរកសហភាពអឺរ៉ុបទៅរកប្រទេសអង់គ្លេសប្រទេសអាមេរិកកាណាដាអីមកឲ្យរកស៊ីជាមួយយើងបានព្រោះអ្នកទាំងអស់នេះគេដឹងតាគេអានព័ត៌មានរាល់ថ្ងៃហ្នឹងគេអានឯកសាររបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិគេអានរបាយការណ៍របស់អ្នករាយការណ៍ពិសេសអង្គការសហជីវិតប្រចាំនៅកម្ពុជាគេអានរបាយការណ៍របស់អង្គការសិទ្ធិមនុស្សផ្សេងៗគេមើលឃើញការបង្ក្រាបរបស់យើងនៅក្នុងប្រព័ន្ធផ្សព្វផ្សាយសប្ដាហ៍អត់មែនជារឿងស្អីគេ cool app ទេ no cool app ហ្នឹងយើងឥឡូវយើងមានអ៊ីនធឺណិតយើងមាន Facebook យើងមានស្អី Telegram អញ្ចឹងព័ត៌មានរបស់យើងហ្នឹងគេឮសុខស្ាយជាការពិតហើយរដ្ឋាភិបាលកំពុងតែព្យាយាមឲ្យប្រជាពលរដ្ឋប្រើ cool app ទៅដើម្បីថ្ងៃណាមួយគាត់បិទអា Facebook បិទអា Google បិទអា YouTube អីហ្នឹងទៅគឺដូចនៅក្នុងរដ្ឋាភិបាលចិនអញ្ចឹងគឺថាយើងប្រើតែអាហ្នឹងនៅក្នុងហ្នឹងកុំឲ្យវាដួលដេកស្ដោកមកដើម្បីគាត់នៅតែអាចផ្សព្វផ្សាយព័ត៌មានអកុសលឬក៏ការឃោសនានយោបាយបែបប្រជាពលរដ្ឋហ្នឹងប្រជាពលរដ្ឋនៅតែទទួលបានព័ត៌មានហ្នឹងដដែលដើម្បីគេហៅថាលាងខួរក្បាលអញ្ចឹងនៅពេលដែលមានរូបភាពសញ្ញាបែបហ្នឹងអុកងាមន្ត្រីរាជការនាំគ្នាឲ្យអើសពយ៉ាងថារដ្ឋាភិបាលធ្វើត្រូវគ្រប់រឿងអាហ្នឹងចាប់ផ្ដើមគ្រោះធំហើយព្រោះយើងមិនដែលមនុស្សយើងពីរនាក់មានគំនិតដូចគ្នាទេយើងត្រូវគិតថានៅពេលដែលយើងគិតដូចគ្នាទាំងអស់ណាគឺយើងអត់បានគិតអីសោះតែចាំប៉ុណ្្នឹងយកអត់គិតទេយើងមិនដឹងថាយកអត់ប៉ាគូក្បាលគិតទេនៅពេលដែលយើងគិតដូចគ្នាទាំងអស់គឺយើងអត់បានគិតអីសោះព្រោះបើមិនជាយើងគិតណាយើងអត់ដូចគ្នាទេសំបីតែនៅក្នុងគ្រួសារម្ដាយឪពុកដែលយើងស្រឡាញ់បំផុតមិនខ្មិចក៏លោកនិយាយរឿងច្រើនមួយចំនួនមកគឺយើងនៅតែមិនគ្រប់តរតាគាត់ថាវិធីដោះស្រាយទៅវិញហ្នឹងគឺយើងមានសិលធម៌នៅក្នុងការតបតឬក៏បញ្យលណែនាំចិត្តចែកគ្នាប៉ុន្តែយើងនៅស្រុកខ្មែរអត់សោះតែម្ដងហើយចាអត់សោះហើយអត់បង្កើតឱកាសឲ្យយុវជនគ្នាបានចូលរួមនយោបាយអញ្ចឹងតាមស្រុកទេសយើងនឹងទៅជាយ៉ាងណាដូច្នេះសរុបសេចក្តីមកវិញគឺអ្វីដែលត្រូវធ្វើកែតម្រង់ស្អីស្អីហ្នឹងគឺយើងមើលទៅអាកាសសក្តីសង្គមយើងដែលផ្ញើទៅលើនាយករដ្ឋមន្ត្រីថ្មីត្រូវបានរលាយដូចអំបិលត្រូវទឹកចឹងដោយសារតែឪពុករបស់លោកហ្នឹងចាំបាត់ផ្ដើមបំផ្លាញហើយនឹងខ្លាចកូននឹងប្រឡែងពេកតាមពិតខ្លាចកូនប្រឡែងឪពុកខ្លួនឯងហ្នឹងដឹកនាំប្រទេសបែបផ្ដាច់ការអញ្ចឹងមកដល់ពេលឃើញកូនរៀងដូចប្រឡែងតិចចង់ឲ្យមានអាភិបយូនិកដូចលោកសុកសានមានប្រសាសន៍អញ្ចឹងឲ្យពិសេសខ្លួនឯងខ្លាចតាពិសេសខ្លួនឯងទៅជ្រុលទៅអញ្ចឹងតែប្រាប់ដល់ទៅទៀតទៅអញ្ចឹងយើងគ្រាន់តែជារឿងអកុសលនឹងធ្វើមកលោកមុនណារ៉េតនៅសល់ពេល3នាទីទៀតប៉ុន្តែខ្ញុំចង់សួរលោកជាចុងក្រោយដោយខ្លីមួយហើយមុននឹងងាកទៅលោកហ៊ីងសុកសានចង់សួរថាលោកហ៊ុនសែនបានប្រើពាក្យគំរាមមួយម៉ាត់ថាអ្នកនៅក្រៅស្រុកប្រយ័ត្នឲ្យទៅគ្រួសាររបស់អ្នកឯងក៏មាននៅក្នុងស្រុកដែរពាក្យមួយម៉ាត់នេះតើមានន័យកម្រិតណាសម្រាប់សកម្មជនឬក៏អ្នកបញ្ចេញមតិនៅខាងក្រៅស្រុកផ្សេងទៀតមិនថាចំពោះតើលើបញ្ហារឿង CLV រឿងត្រីកោនអភិវឌ្ឍអីទេបាទរឿងផ្សេងផ្សេងទៀតបាទតើអានេះវាឆ្លុះបញ្ចាំងទៅលើការរីកគុណផ្សេងទៀតកម្រិតណាដែរទៅបាទលោកមុនណារ៉េជារឿងមែនតើទៅគឺសារបែបនេះមិនគួរចេញពីមាត់របស់ថ្នាក់ដឹកនាំទេអញ្ចឹងតាមពិតទៅរឿងនេះយើងអត់នាំគ្នាទៅចែកបានទេព្រោះវាអត់ត្រូវមានរឿងទេព្រោះគេហៅថាអំពើអសិលធម៌អគុណធម៌និងខ្វះភាពជាអ្នកដឹកនាំនឹងយើងអត់អាចនិយាយបានទេប៉ុន្តែនៅពេលដែលយើងនិយាយអញ្ចឹងគឺយើងចាប់ផ្ដើមត្រូវនឹងពាក្យខ្មែរថាសម្ដីសជាតិមយិតសពូចនៅពេលដែលយើងនិយាយមកចាប់ផ្ដើមហិចពោះឲ្យក្អែកចឹកតែម្ដងឲ្យឃើញអំពីអពវិនពតាំងរបស់យើងដែលបាត់ចិត្តហ្នឹងដែលឃើញអំពីភាពទុច្ចរិតឬក៏ភាពមិនស្មោះត្រង់នៅក្នុងការដឹកនាំស្រឡាញ់ប្រជាពលរដ្ឋឬស្រឡាញ់អត់ស្មោះផងណានៅក្នុងការគម្រាមប្រជាពលរដ្ឋថាអូគេមានបងប្អូននៅស្រុកខ្មែរគ្មាននរណាម្នាក់យើងរស់បានពីរដងទេជាងខ្ញុំឯងម្នាក់ស្លាប់តែម្ដងនឹងបានប៉ុន្តែសូមឲ្យការស្លាប់របស់យើងហ្នឹងគឺជាការស្លាប់របៀបបងសល់គេមរតក
ឲ្យកូនខ្មែរចំនួនក្រោយនៅដុតធូបអរគុណយើងដែលយើងនឹងឈឺឆ្អាលយើងនឹងធ្វើអីដែលបន្សល់គេមរតកដែលគួរឲ្យល្អពុកផងជាជាងការដែលស្លាប់ទៅទាំងអសោយហើយគេបច្ចេយើងទៅទៀតថាបន់ឲ្យតែស្លាប់ហើយខ្ញុំជឿថាអ្នកដែលនៅក្នុងស្រុកខ្មែរនឹងដូចគ្នានឹងចឹងដែរអាការភ័យខ្លាចហ្នឹងបើយើងភ័យខ្លាចដល់កម្រិតមួយដែលយើងភ្លេចគិតអំពីព្រលឹងជាតិរបស់យើងយើងអត់រស់បានប្រយោជន៍អីដែរទេយើងរស់ដោយស្លាប់ដែរហ្នឹងដូច្នេះវាការស្លាប់ដូចជាប្រសើរជាងឯនៅពេលដែលយើងរស់អត់ព្រលឹងដូច្នេះអាការតស៊ូមតិអីហ្នឹងគាត់ថាសូមឲ្យបងប្អូនកុំលុះក្រោមឥទ្ធិពលនៅក្នុងការគម្រាមកំហែងរបស់លោកហ៊ុនសែនប៉ុន្តែនៅក្នុងពេលជាមួយគ្នាហ្នឹងក៏បងប្អូនក៏កំជ្រុលនិយមតាមការញុះញង់របស់ជនកាលយើងគេបង្កើតក្រុមឲ្យខំហើយតែយើងទៅខំវិញយើងចាប់ផ្ដើមចូលនៅក្នុងអន្តៈនៅក្នុងការដែលគេយកយើងទៅធ្វើបាបគ្រប់សាច់រឿងណាប៉ុន្តែយើងសិចថ្លៃធ្នូក្នុងការបញ្ចេញមតិភាពថ្លៃធ្នូប្រកាន់សច្ចៈធម៌រកតែអង្គហេតុពិតយកមកជជែកពិភាក្សាគ្នាតាមការស្រាវជ្រាវខ្ញុំមិនជឿថាលោកហ៊ុនសែនអាចធ្វើបាបធ្វើទុកបុកម្នេញមនុស្សអស់ទាំងនោះបានគ្រប់គ្នាទេព្រោះដោយសារអីគ្មានស្អីប្រសើរជាងការពិតទេគ្មានអីច្បាស់លាស់នឹងយុត្តិធម៌ជាងការពិតទេអញ្ចឹងលិទ្ធដាងការពិតជាជាងការដែលយើងនាំគ្នាដូចថាបតិចផ្ដាសាគ្នាឬក៏ដូចថានិយាយទៅជាការចោតប្រកាន់គ្មានមូលដ្ឋានអីអញ្ចឹងបរិហាគេអញ្ចឹងបើសិនជាយើងទាំងអស់គ្នាយកតម្រងការពិតដើម្បីប្រយោជន៍ជាតិខ្ញុំមិនជឿថាគាត់ទៅរឿងអីយើងបានទេដូច្នេះខ្ញុំមានតែប៉ុណ្ណឹងគាត់ថាថ្នាក់ដឹកនាំនៅពេលដែលថ្លែងសារបែបហ្នឹងគឺយើងបាត់ភាពជាស្នាក់អ្នកដឹកនាំហើយបើថាតែស្រឡាញ់ជាតិយ៉ាងណាក៏ដោយប៉ុន្តែរឿងនេះគឺជាការដែលក្រាញអំណាចដើម្បីទប់ទល់ក្រុមគ្រួសារខ្លួនមិនមែនការពារប្រយោជន៍ជាតិទេបាទអរគុណច្រើនលោកមុងណារ៉េតលោកហ៊ីងសុកសានមួយនាទីបាទដល់ខ្លីបាទខ្ញុំគិតថាអ្វីដែលសារលោកហ៊ុនសែនគាត់លើកឡើងនេះគឺអត់មានប្រយោជន៍ទៅពីសុខភាពទេហើយយើងក៏ចាំថាទូទៅកំពុងនៅដើម្បីឲ្យគាត់ជីវិតគាត់មិនអមតៈទេមិនមែនចាស់សោះទេមុនក្រោយគុំតែស្លាប់ទេហើយកុំឲ្យគេថារស់គេកប់ស្លាប់គេកាយណាហើយវាបន្តអាហ្នឹងមកដល់កូនចៅគាត់ក្រោយទេហើយចុងក្រោយនេះខ្ញុំក៏បង្ហើបព័ត៌មានមួយទៅចុះក្នុងទីការខ្មែរកាលពីពុកកលួយបាក់ពុកនិយមនៅមានរឿងមួយដែលនាយករដ្ឋមន្ត្រីថ្មីគូតែធ្វើឲ្យសំសាកាជាតិទៀតក្នុងមនុស្សម្នាក់ជុំការបាក់ស៊ីប្រាក់ខែ3កន្លែងទៅ2កន្លែងឥឡូវចម្លើឧទាហរណ៍អតីតអគ្គលេខាធិការរងរដ្ឋសភាអគ្គលេខាធិការរដ្ឋសភាការសម្ដែងខ្ញុំនៅជាអគ្គការរងគាត់ជាមន្ត្រីរាជការចូលនិវត្តន៍នៅទីស្តីការគណៈរដ្ឋមន្ត្រីអញ្ចឹងគាត់ស៊ីប្រាក់ខែមន្ត្រីចូលនិវត្តន៍មួយគាត់ជាអគ្គលេខាធិការរដ្ឋសភាគាត់ស៊ីប្រាក់ខែមួយហើយគាត់ជាទីប្រឹក្សាសម្ដេចហេងសំរិនគណៈស្មាររដ្ឋមន្ត្រីគាត់ស៊ីប្រាក់ខែមួយទៀត3ហើយគាត់និយាយមកខ្ញុំហ្មងតែខ្ញុំ3ហ្នឹងមកគិតជាទឹកលុយប្រមាណទៅលោកហ៊ីងសាមកតម្លៃប្រហែលនេះទឹកមើលគាត់ថាប៉ះអគ្គរងរដ្ឋអគ្គរដ្ឋសភាគាត់ហ្នឹងគឺជា7 8លានរៀលហើយអញ្ចឹងនៅគណៈស្មាររដ្ឋមន្ត្រីប្រមាណទៀតអញ្ចឹងវាមិនតិចទេណាបាទអញ្ចឹងមានអ្នកស៊ីប្រាក់ខែដូចនេះហើយគាត់និយាយត្រង់គាត់សាក់គាត់កាច់ខ្ញុំត្រង់អញ្ចឹងទៀតកាលហ្នឹងឲ្យខ្ញុំទៅឃើញសួររឿងហ្នឹងដោយសារតែមានមន្ត្រីយើងម្នាក់គាត់យកពរិយាករ3មកឲ្យខ្ញុំមើលគាត់ថាប្រហែលបងបងអាយដល់មកកែគាត់គាត់មានពរិយាករ3អញ្ចឹងខ្ញុំក៏មើលខ្ញុំមានពរិយាករមួយដាក់ឲ្យគាត់ចូលរង្វាន់មួយនៅទីស្តីការរដ្ឋមន្ត្រីមួយទៀតពរិយាករតែងតាំងគាត់ជាអគ្គលេខាធិការរដ្ឋាភិបាលហើយនឹងជាទីប្រឹក្សាសម្ដេចហេងសំរិនជារដ្ឋាភិបាលបាទថ្ងៃមុខខ្ញុំក៏បានទៅចូលទីចូលចែកខ្ញុំក៏សួរគាត់លេងហ្នឹងឯងអាដាមខ្ញុំបានទទួលប្រតិកម្ម3ប៉ះសារពីបាត់អីខ្ញុំបាត់3មកខ្ញុំបានខ្ញុំយកបានតែ2ទេបានតែការរដ្ឋសភាជាមន្ត្រីចូលនិវត្តន៍ហើយនឹងទីលេខាធិការរដ្ឋសភានេះតំណែងគាត់ជាទីប្រឹក្សាសម្ដេចហេងសំរិនជាគណៈស្មារតីរដ្ឋមន្ត្រីគាត់អត់បានយកគាត់ឲ្យបុគ្គលទៅធ្វើការឡាយរបស់សម្ដេចហេងសំរិនគាត់ស៊ីបាន2ទេគាត់តែបាន3គាត់យកតែ2គាត់ទុកមួយឲ្យទៅសម្ដេចហេងសំរិនទៀតឃើញអញ្ចឹងមិនដឹងថាក្នុងស្ថាប័នទាំងអស់នោះមានប្រមាណអ្នកខ្លះមានតំណែងហើយមានតួនាទីជាទីប្រឹក្សាស្ថាប័នស្ថាប័ននោះចឹងអាណាតែជាការចាស់ជាថាវិការចិត្តតែចឹងគេថាប្រហែលជានាយករដ្ឋមន្ត្រីទាំងចាស់ទាំងថ្មីនឹងអត់ទាន់ដឹងនៃរឿងហ្នឹងអញ្ចឹងបើខ្ញុំបង្ហាប់ឲ្យសុំសើបគេតែដឹងទៅឲ្យជួយកាត់បន្ថយទៅលោកអើយច្រើនណាស់ច្រើនណាស់បាទចឹងអាចចំណេញអត់ថាវិការដែរចឹងជាចុងក្រោយខ្ញុំសុំតែប៉ុណ្្នឹងសុំឲ្យថាម៉េចទុំទុកចិត្តកុំទុកពលរដ្ឋខ្លួនឯងជាខ្មាំងទុកពលរដ្ឋឯងជាសត្រូវនៅពេលដែលគេបញ្ចេញទស្សនៈដើម្បីកែលម្អទេហើយត្រូវចងចាំថាទូទៅកំពុងនៅកុំបង្កើតសត្រូវឲ្យអ្នកចំនួនក្រោយរបស់ខ្លួនបាទសូមអរគុណបាទបាទសូមអរគុណច្រើនលោកហ៊ីងសុកសានរួមទាំងលោកមុងណារ៉េតបាទដែលបានចំណាយពេលជាមួយនឹងសារព័ត៌មានពី Cambodia Daily បាទយើងនិយាយច្រើនថ្ងៃនេះពាក់ព័ន្ធទៅនឹងបញ្ហា CLV ការចាប់លោកស្រុនស្រុនផងរួមទាំងបញ្ហានៅប្រទេសបង់ក្លាដេសផងបាទសូមអរគុណលោកទាំងពីរហើយសង្ឃឹមថាជួបលោកទាំងពីរនៅក្នុងវិធានបទផ្សេងៗនៅពេលក្រោយទៀតបាទសូមជម្រាបលា